រដ្ឋបងខ្ញុំចូលរួមមើលនំពេញភ្លៀងរហូតមិនភ្លៀងឯស្រែទេភ្លៀងនៅតែពេញអ្នកនៅខាងខេត្តនោះឡើងលេខនំពេញលោថាមានទឹកភ្លៀងអ្នកនៅពេញអ្នកលោដោនេះភ្លៀងយកទឹកតាមអស់ម្លែកទេខ្ញុំត្រឡប់តលិនអស់ហើយនៅពីក្មេងជាកតដៅត្រូវដឹងថាខែណាខែភ្លៀងម៉ោងម៉ានឥឡូវជាកលេងត្រូវឥឡូវស្មានលេងត្រូវហើយមិនជាកទេស្មានសន្និដ្ឋានលេងត្រូវហើយផ្ទៃមេឃក្នុងពុទ្ធសាសនាអឺមសកាទានអមមានភិក្ខុសាមណេរកម្ពុជាក្រោមចង់ទៅលេងប្រហែលដងហើយតែអត់ទៅសោះយកពួនរហូតកម្ពុជាក្រោមអត់មានអីរសារខ្លួនទេក្រៅតែពីរសារតសញ្ញាណពួកបកិតជាទស្សនៈទៀតខ្ញុំកណានិយាយទៅលោកចាំអងនៅកម្ពុជាក្រោមណាយើងខ្មែរដូចគ្នាអឺបើគិតពីរបស់សម្រាប់ការពារខ្លួនប្រទេសមួយមួយតំបន់ដៃគេគិតទៅលើកងទ័ពជាមួយនឹងសេដ្ឋកិច្ចប្រទេសណាក៏គិតយ៉ាងដែរទៀតយើងអាចនឹងគិតរឿងអាគមគិតរឿងស្អីគេបារមីដូនតាជួយគិតអីគិតទៅអានឹងខ្មែរណាប៉ុន្តែសម្រាប់សាសដតីអ្វីដែលគេត្រូវគិតត្រូវធ្វើវាបានដបងដៃកងទ័ពនិងសេដ្ឋកិច្ចព្រមមានតែពីរនងទេដែលយកទៅដោះស្រាយរឿងជាក់ស្ដែងបានឋានភាពឥឡូវណាមិនកណ្ណអត់និយាយពី100ឬក៏1000ឆ្នាំមុនទេមិនដឹងថា100ឬ1000ឆ្នាំមុនពិភពលោកគេដោះស្រាយរឿងប្រទេសយ៉ាងម៉េចមិនដឹងណាដឹងថាពីថ្ងៃនេះនឹងតទៅប្រទេសណាក៏ដោយក៏គេផ្អែកទៅលើការពង្រឹងកងទ័ពហើយនិងសេដ្ឋកិច្ចដែរព្រមមានតែពីវត្ថុនឹងគុតដែលអាចជួយការពារជាតិហើយក៏មិនប្រកាសថាបានទៀតណាប៉ុន្តែមានតែពីនឹងទេដែលជាវត្ថុរឹងជឿទុកចិត្តបានសម្រាប់ការពារស្រុកទេកងទ័ព1សេដ្ឋកិច្ច1ក្រៅពីនឹងបន្ទាប់បន្សំឧទាហរណ៍សម្ព័ន្ធភាពយោធានយោបាយការទូតលើឆាកអន្តរជាតិអានឹងគេត្រូវពង្រឹងដែរជាពិសេសប្រទេសដែលតូចសេដ្ឋកិច្ចមានមែនកងទ័ពមានមែនប៉ុន្តែវាតូចនឹងហើយមិនចឹងហៅថាតូចណាដូច្នេះសបាខំប្រឹងពង្រឹងមួយទៀតគឺនយោបាយការទូតខំប្រឹងធ្វើខ្លួនឯងនឹងឲ្យមានមុខមាត់ឲ្យមានក្តីសំខាន់នៅក្នុងតំបន់ម៉ែយើងក៏រៀននៅនឹងដែរពួកយើងទូចនោះចុះគិតមើលដីយើងទូចមួយនឹងយកតែនិយាយសម័យអង្គរអានោះសម័យទេពេលណាគេនិយាយពីតំណស្រ័យគេយកពីរឿងចាក់ស្ដែងទៅនិយាយគេអត់យកការសម័យសម័យទេយើងប្រទេសយើងឥឡូវស្ថានភាពយើងឥឡូវសាប់យើងទៅយកតំណស្រ័យសម័យអង្គរមិនកើតអានោះក្តីសម័យទៅថយទៅក្រោយទៅដូចយកយន់យកស័កយកអាគមយកបារមីដូនតាមកការពារស្រុកអានោះសម័យអង្គរទេថាចឹងចុះក៏មិនដឹងថាសម័យអង្គរគេយកនងផលក៏មិនដឹងតែឥឡូវអត់ចង់ទេប្រទេសដែលតូចបន្ថែមទៅលើសេដ្ឋកិច្ចហើយនងកងទ័ព
គឺនយោបាយការទូតលើឆាកអន្តរជាតិធ្វើម៉េចខ្លួនឯងមានឥទ្ធិពលហើយដើម្បីធ្វើម៉េចឲ្យខ្លួនឯងមានឥទ្ធិពលគឺធ្វើម៉េចឲ្យប្រទេសធំធំទាំងឡាយហ្នឹងអត់ខ្លួនឯងបានខ្លួនឯងហ្នឹងគឺជាវត្ថុសំខាន់ដែលប្រទេសមហាអំណាចធំធំហ្នឹងมันអាចអត់បានគឺគេត្រូវធ្វើខ្លួនអញ្ចឹងអាត្រង់កន្លែងហ្នឹងតាំងជាសំណួរសួរថាបើត្រូវការបែបហ្នឹងតើប្រទេសមួយហ្នឹងត្រូវប្រកាន់សេរីឬកុម្មុយនីសថាអត់ទេសេរីក៏អញកាន់កុម្មុយនីសក៏អញកាន់សេរីក៏អញចូលកុម្មុយនីសក៏អញចូលសេពគប់ងាស់អត់ទៅតែមួយជ្រុងទេខ្ញុំស្ដាប់ហេតុផលតាន់ដែរអាត្មាកំពុងអោអោនិយាយដំណើរហេតុផលណាដំបូងនិយាយរឿងកម្មជាក្រោមឥឡូវកំពុងនិយាយហេតុផលថាឥឡូវយើងនិយាយពីប្រទេសខ្មែរយើងឥឡូវយើងនិយាយពីខ្មែរយើងណាអត់និយាយកម្មជាក្រោមទេតូចជាងគេដើម្បីបន្ថែមទៅលើសមត្ថភាពកងទ័ពឯនឹងសេដ្ឋកិច្ចតើត្រូវធ្វើអីតូចជាងគេណាតូចជាងគេនឹងទៀតសោតហើយនៅក្នុងចំណោមចំណោមប្រទេសដែលធ្លាប់តែជាសកលត្រូវនឹងខ្លួនមានមហិច្ឆតាក្របមើលលើខ្លួនទៀតឥឡូវទៅធ្វើម៉េចគឺថាត្រូវពង្រឹងនយោបាយការទូតធ្វើយ៉ាងណាឲ្យខ្លួនឯងនឹងក្លាយជាប្រទេសសំខាន់ដែលប្រទេសមហាអំណាចធំធំទាំងឡាយនឹងมันអាចអត់ខ្លួនឯងបានគឺត្រូវធ្វើអញ្ចឹងត្រង់កន្លែងហ្នឹងបើវងកញ្ចក់សួរសំណួរថាបើអញ្ចឹងប្រសិនបើត្រូវការអញ្ចឹងតើប្រទេសកម្ពុជាមួយនេះគួរតែមានមិត្តភាពសម្ព័ន្ធភាពឬមានទំនោរទៅសេរីឬកុម្មុយនីសថាអញទៅទាំងពីរសេរីក៏អញកាន់ពួកកុម្មុយនីសក៏អញសេពគប់ដែរចិនក៏អញចាប់អាមេរិកក៏អញចាប់អឺរ៉ុបក៏អញចាប់អាស៊ានក៏អញចាប់ណាគេបងធំក្នុងអាស៊ានមានឥទ្ធិពលអញចាប់ប៉ុណ្ណោះសេរីអញចាប់ថារដ្ឋអាមេរិកចាក់ពួកអង់គ្លេសពួកអឺរ៉ុបពួកបារាំងពួកអីហ្នឹងសេរីក៏យកកុម្មុយនីសក៏យកណាជួយខ្មែររស់អញយកហ្នឹងចូលទាំងពីរប៉ុន្តែវាមិនមែននៅលើយើងចង់បានហើយគេយកយើងទេវាសំខាន់ត្រង់ថាតើយើងជាក្របពេចដែលគេចង់បានដែរអត់ដូច្នេះបើជាទួររដ្ឋាភិបាលត្រូវគិតថាធ្វើម៉េចឲ្យប្រទេសខ្លួនឯងខ្លាយជាតំបន់មួយដែលប្រទេសធំធំទាំងឡាយនោះចង់ទៅមកចង់ទៅចាប់ដៃចាប់ជើងជាមួយតើធ្វើម៉េចទៅគិតទៅគិតមកគេសម្លឹងឃើញអំពីការបង្កើតតំបន់ឲ្យប្រទេសមហាអំណាចវិនិយោគធ្វើប្រទេសរបស់យើងឲ្យទៅជាឆ្នាំងបាយរបស់មហាអំណាចទៅពីមកមិនមែនយើងដាក់ញឹមដាក់គេចឹងខ្មែរចិត្តល្អខ្មែររស់រីរាក់ទាក់ពិភពលោកប្រទេសធំធំចង់សេពគប់អត់ទេ No អត់មែនចង់ឯងពុំមើលពុំមាយលោកតែយើងនឹងជាកន្លែងផលិតដុល្លារឲ្យគេជាឆ្នាំងបាយរបស់គេបានគេមកចង់មកដូច្នេះប្រទេសរបស់យើងនឹងគាត់ទៅបើកដៃឲ្យពួកប្រទេសធំធំណាមានតែចិត្តចិត្តទេអាឆ្ងាយឆ្ងាយមកបោះទុនវិនិយោគស្រុកយើងឥឡូវនិយាយឧទាហរណ៍និយាយទៅនិយាយមកចូលរឿងត្រីកោណនោះទៀតអាត្មាមិនមែនត្រីកោណណាគ្រាន់លើឧទាហរណ៍ឯងឧទាហរណ៍ថាត្រីកោណនោះអានេះឧទាហរណ៍ឯងខេតដែលធ្លាប់តែស្ងាត់នោះឯងទាញក្រុមហ៊ុន20ទៅក្រុមហ៊ុនណាក៏ដោយពីប្រទេសបាន20មានចិនមានសហរដ្ឋអាមេរិកជាគោលបន្ទាប់មកប្រទេសក្នុងអាស៊ានប្រទេសក្នុងតំបន់ធ្វើម៉េចទាញវាបាន20ប្រទេសក្នុងមកប្រទេសបង្កើតក្រុមហ៊ុន12បានសរុបមកប្រហែល40 22ដងទាញក្រុមហ៊ុនបរទេសបានតែ40ក្រុមហ៊ុនមកអំពីប្រទេសជុំវិញពិភពលោកប្រហែលជា20ប្រទេសដូច្នេះស្រុកខ្មែររបស់យើងនោះមិនស្រុកខ្មែរទាំងមូលអា3 4កន្លែងនោះ
វាខ្លាយទៅជាឆ្នាំងបាយរបស់ប្រទេសរបស់នំពូលុយរបស់គេយកមកទុកយើងជាពិសេសមានទលុយណារោងចក្រដែលធ្វើឲ្យមានសារបំផ្លែដូចសបុកមួននេះណាតែធ្វើឲ្យនៅហើយមានសារបានងាយងាយទេមិនថាអស់សង្គ្រាមចូលដល់ហើយសាក់សារោងចក្របំផ្លែដូចយើងសារកាទេលហាលស្រូវមែនទេបុកកលឹកចម្រៀងគេក៏នៅនឹងគ្រឿងបច្ចេកទេសគេបច្ចេកវិទ្យាគេក៏នៅនឹងទុនរបស់គេក៏នៅនឹងផលិតផលរបស់គេក៏នៅនឹងសេវាកម្មរបស់គេក៏នៅនឹងតម្លៃរាប់ពាន់រាប់ម៉ឺនដុល្លាររាប់លានដុល្លារដូច្នេះវាคลายទៅជាអីវាคลายទៅជាប្រទេសរបស់ឯងហ្នឹងមិនមែនឯងតែម្យ៉ាងទេដែលជាអ្នកការពារវាអាប្រទេសទាំង20ហ្នឹងក៏ការពារវាដែរដូចញោមដូចគុនចៅអង្គណាលើពីសិង្ហបុរីមិញសិង្ហបុរីទូចមួយលើកោះនយោបាយរបស់សិង្ហបុរីមិនដឹងធ្វើម៉េចប្រទេសតូចមួយហើយកោះទៀតនោះណាគោលនយោបាយរបស់គេពង្រឹងអាផ្នែកវិនិយោគប្រទេសសិង្ហបុរីខ្ញុំប៉ះបានទេញោមទៅប៉ះសិង្ហបុរីឬប៉ះសហរដ្ឋអាមេរិកចឹងលុយរបស់វានៅក្នុងច្រើនណាហ៊ានទៅវាយសិង្ហបុរីដោយវាយចិនញោមលុយរបស់ចិនច្រើនណាហ៊ានទៅវាយសិង្ហបុរីដោយវាយឆ្នាំងបាយប្រទេសអាស៊ានប្រទេសនៅអាស៊ានរបស់យើងប្រទេសណាមរុស៊ីសិង្ហបុរីហ៊ានទៅប៉ះពាល់សិង្ហបុរីសង្កថាប៉ះពាល់មកជាពិភពលោកដល់ពេលចង់ខ្ញុំទោះបីថាសិង្ហបុរីតូចក៏ដោយកងទ័ពតែក៏ដោយណាហ៊ានមួយសិង្ហបុរីណាគេទៅហ៊ានប៉ះពាល់អធិបតេយ្យភាពរបស់សិង្ហបុរីអាត្រង់ទៅនងហើយដែលប្រទេសតូចតូចទាំងឡាយលើโลกហ្នឹងនាំគ្នាធ្វើអាចឹងប៉ុន្តែផ្ទុយទៅវិញណាបើយើងទូចមួយហើយកំសត់ទៀតមិនសូវមានសម្ព័ន្ធភាពមួយគេទៀតហើយជាប្រទេសមួយដែលគេអត់ត្រូវការវិនិយោគជាមួយទេជាបរដ្ឋល្ងងមិនយល់ការដែនដីមិនបើកឲ្យមានការអភិវឌ្ឍមានតែប្រៃមានតែស្ដោះមានតែជំនឿមានតែធោះដងអានោះគេក៏ពួកយកងាយងាយមកគេផ្លិចចោលមកណាជួយអាម៉ាកំពុងតែនិយាយខ្ញុំកណាកំពុងតែនិយាយថាមានតែវត្ថុពីរគត់ក្នុងភាពជាក់ស្ដែងណាដែលគេយកទៅការពារប្រទេសរបស់គេយកទៅពង្រឹងប្រទេសរបស់គេទីមួយគឺកងទ័ពពួកការដោះស្រាយចុងក្រោយគឺចង់ឲ្យភ្លើងមកដោះស្រាយក៏ដោយដំបូងដែរគេដោះស្រាយតាមភាពត្រឹមត្រូវតាមកដាស់តាមការតវ៉ាតាមឆាកអន្តរជាតិតាមស្អីស្អីចឹងណាដល់ពេលចង់បង្ហើយក្រោយគឺដោះស្រាយតាមកម្លាំងបាយមិនថាសម័យណាគឺសម័យណាតាំងពីសម័យព្រះមកញាតិរបស់ព្រះទាំងសងខាងហ្នឹងសិតតែអ្នកមានធម៌ដល់ពេលធម៌ទប់លែងឈ្នះការទូទុបលែងឈ្នះបង្ហើយក្រោយដោះស្រាយគ្នារឿងអីជុលដាវគ្នាតាំងពីដកតាំងពីបុរាណមកតែអញ្ចឹងមកដល់ឥឡូវហ្នឹងក៏អញ្ចឹងដែរដំណាក់កាលចុងក្រោយការដោះស្រាយគឺចុងភ្លើងដូច្នេះប្រទេសមួយមួយដឹងខ្លួនណាគឺត្រូវតែបង្រឹងកងទ័ពតាមតែខ្លួនធ្វើទៅបានហើយនឹងសេដ្ឋកិច្ចបើសេដ្ឋកិច្ចកើកងទ័ពក៏អត់ដែរណាសេដ្ឋកិច្ចមិនដើរទេកងទ័ពមានទេកងទ័ពកាត់ក្រោយសេដ្ឋកិច្ចទេអញ្ចឹងគេបង្រឹងអាពីរដងបន្ថែមទៅលើអាពីនោះមានតែធ្វើឲ្យខ្លួនឯងហ្នឹងមានមុខមាត់នៅក្នុងតំបន់ខ្លាយជាប្រទេសសំខាន់ដែលប្រទេសផ្សេងផ្សេងមិនអាចអត់វាបានម៉ែយើងគួរតែរៀនសូត្រយ៉ាងដែរទៅហើយបើយើងនៅតែទៅពុតក្នុងភ្នត់អេកុំនេះក៏កុំសេពគប់វាចិនក៏កុំសេពគប់វាតាមមានន័យថាម៉េចទៅចុះមានន័យថាយើងនឹងលោកស្រីកំមុំមួយចុះទៅលើផ្ទះហើយមិនរាប់អ្នកចិត្តខាងបញ្ហានៅត្រង់ថារឹកវាយើងល្អមែនបើអ្នកចិត្តខាងគេឃើញយើងដូចអីដូចនំម្ដុំអញ្ចឹងដល់មានក្រម
នំម្ដុំដែលអត់មានថាសគ្របអត់មានណាមើលទេចង់តែស៊ីហ្មងញោមនិយាយត្រង់ចុះប្រទេសរបស់ញោមនេះណាទោះបីថាញោមមិនចូលចិត្តចរិតរបស់ចិនក៏ដោយនិយាយត្រង់ត្រង់ញោមសាក់ថាមិនសេពគប់ចិនថាមើលក៏មានប្រយោជន៍មួយចិនច្រើនមើលអាខាងកើតរួចបាត់ពពួកយកបងសពថ្ងៃហ្នឹងក៏មិនមានអាសៀននេះណាទីថាគេក្រែងចិត្តឯងចុះក្រែងចិត្តបារមីក្នុងស្រុកខ្មែរចូលមិនចុះអោអាចហើយធ្វើឯងកើតទេហ្នឹងសពថ្ងៃហ្នឹងក៏មានអាសៀនទេក៏មានអង្គការសហប្រជាជាតិទេក៏មានសម្ព័ន្ធភាពដូចចិនជាដើមទេហើយក៏កុំក៏ព្រោះតែមានយើងជាម្ចាស់ខ្លួនឯងនឹងដែរបើកុំតាញ៉ុងគ្មានបណៃទេយកបាត់ហើយរឹបយកបងវាយយកបងវាយត្រង់ត្រង់បងញ៉ុងបាត់ហើយអានងហើយដែលប្រទេសតូចទាំងឡាយតែងដឹងខ្លួនថាបើនៅគៀកប្រទេសធំត្រូវព្យាយាមលូកដៃរបស់ខ្លួនឯងទៅចាប់មួយទេផ្សេងផ្សេងក្រៅទៀតទាំងផ្នែកទៅអ្នកតំណងការទូតវប្បធម៌សង្គមមកិច្ចផ្នែកយោធាផ្នែកសេដ្ឋកិច្ចហើយមិនមែនទៅតែមួយជ្រុងទេណាបើវៀតណាមគេគោលនយោបាយប្រទេសរបស់គេគេហៅថាគោលនយោបាយរបស់គេគេហៅថាការរីករុបដៅពួកប្រទេសនោះបកកែបកកែអេរយាបតណាសូវៀតក៏អញ្ចាប់សូវៀតឆ្លោះមួយចិនអញ្ចាប់សូវៀតពួកចិនធំអញ្ចឆ្លោះមួយចិនអញ្ចាប់សូវៀតអញ្ចឆ្លោះមួយអាមេរិកអញ្ចាប់ចិនអញ្ចមានហានិភ័យពីចិនអញ្ចាប់អាមេរិកមកដល់ឥឡូវវៀតណាមទៅណាសូវៀតក៏យកចិនក៏យកអាមេរិកក៏យកខ្មែរក៏ចាប់អាស៊ានក៏ចាប់យើងក៏ត្រូវរៀនសូត្រដល់ដែរមិនតាមកំណត់មនុស្សលងងខ្លៅថាសេពគប់អីពួកចិនកាត់ដៅឥឡូវសេពគប់ណាគេសេពណាសេពគប់ណាគេជួយខ្មែរជួយទាំងការអភិវឌ្ឍជួយទាំងការឲ្យទុនរកស៊ីណាជួយទាំងពីការការពារណាគេមានជំរឿអត់សេពគប់ថៃអូថៃជួយឯងសេពគប់ខាងនោះសាក់មើលទៅបដាច់តអ្នកទៅនៅមួយប្រទេសផ្សេងផ្សេងហើយគៀកកតមួយខាងនោះហ្នឹងអានក៏វោចូលព្រៃមកអញ្ចឹងបាទអត់យល់ការទៅនឹងទេពលរដ្ឋខ្លាំងពួកគាត់គាត់ជាអ្នកប្រាជ្ញ Facebook ហ្នឹងនិយាយថាគាត់បើក Facebook ទៅឃើញប្រជាជនចិនមករស់នៅស្រុកខ្មែរទេសចរចិនខ្លះទៅពួកមកជួបឆ្នាំខ្លះពួកគាត់អារបៀបដូចថារឹបពីមិនសូវល្អណាពួកខ្មែរយើងជួបចិត្តរស់នៅក្នុងអារម្មណ៍រឹបពីរៀបសារហើយគាត់យកអានឹងជាគោលការណ៍ការដឹកនាំណាគេដែរតែយកអារម្មណ៍ការដឹកនាំប្រទេសមួយណាដូចយើងដឹកគោតាមមួយក្បាលមែនទេយើងអាចទៅសម្លឹងថាប្រជាពលរដ្ឋស្អីអញ្ចឹងប្រទេសយើងគួរសេពគប់ជាមួយឯងប្រវត្តិពួកនឹងមិនល្អអត់ចឹងទេសំខាន់គឺប្រទេសរស់ប្រទេសអញរស់ដោយរបៀបណាអញទៅមកនោះហើយយ៉ាងដែរយ៉ាងបានថាមានពេលខ្លះញោមធ្វើឲ្យញោមរៀនធម៌ធ្វើឲ្យញោមចេះចូលសាលាធ្វើឲ្យញោមចេះលេខ Facebook អីចឹងក៏ដោយកុំសូវចេញយោបល់ពេកមិនមែនហាមសិទ្ធិសេរីភាពការឆ្លងយីទេប៉ុន្តែយើងខ្លៅចឹងអាការចេញយោបល់សាធារណៈឲ្យក្មេងៗគាត់រៀនសូត្រសំបោថាកុំចេញអីទៅចិត្តនៅស្ងៀមមកពួកយើងចេញមកខ្លៅមកចេញមកបានជួយអីទេបានទៅពលក្មេងទេកុំអាណិតក្មេងពួកយើងក្រោយយើងក្មេងៗវារស់នៅក្រោមអត្តពលយើងឲ្យតែយើងចេញយោបល់ច្រើនវាយកតាមយើងហើយហើយធ្វើយោបល់របស់យើងមកយកទៅអីឧទាហរណ៍ចេញឡើងចិនជក់ឆ្នាំហើយទៅរាប់អានមួយចិនទៅយកអារូបភាពដែលគាត់ឃើញចិននៅកំពង់សោមជក់ឆ្នាំមួយហ្នឹងណាយួនសត្រូវវត្តសាសចូលមកដីយើងញោញាវញោញាវលើតាជេរគ្នាឆ្លោះគ្នាកុំសេពគប់វាអាអានោះអារម្មណ៍ប៉ុន្តែភាពជាក់ស្ដែងមិនសេពគប់កើតអត់អត់ទេ
ប្រទេសយើងទើបងើបពីសង្គ្រាមត្រូវសេកគុកគាត់គាត់ដាក់សង្គ្រោះគាត់ដាក់ជួយផ្ដោតអីឲ្យទោះបីថាផ្ដោតក្នុងនៃសម្លឹងហត់ទឹកសម្លឹងកាយក៏ដោយប៉ុន្តែវាជាជំរឿនដែលជាប្រួយម្យ៉ាងប្រទេសជាប់គ្នាធ្វើសឹកត្រូវគ្នាកើតទេនៅពីក្រោយក្នុងលួចចាក់គ្នាអញ្ចឹងនៅពីក្រោយក្នុងលួចនិយាយដើមគ្នាប៉ុននៅមុខមួយគ្នាមយោបាយការទូចាប់ដៃគ្នាអូស្រឡាញ់យើងប្រទេសជាប់គ្នាយើងបងប្អូនគ្នាយើងនៅជាប់គ្នាខ្ចីផ្លូវដើរសិនជួយសម្រួលការចិញ្ចោរបស់ប្រជាជនតាមការដឹកទំនិញប្រជាជនខ្មែរទៅព្យាបាលជំងឺសូមឲ្យរដ្ឋាភិបាលខាងនឹងជួយយកទៅដាក់ផងនៅទីផ្លូវធ្វើអញ្ចឹងបើក្រោយក្នុងលួចកេះពវៀនតតាំងគ្នានិយាយម៉ានេះប្រជាពលរដ្ឋនយោបាយគេធ្វើអញ្ចឹងសាសនាគេធ្វើយ៉ាងដែរនាយមនយោបាយមិនស្គាល់សារជាតិខ្មែរទេខ្មែរយើងទៅចំណោលអ្នកចំពីកាប៉ុន្តែការដឹកនាំវានៅលើអារម្មណ៍អត់អត់ទេគេមិនយកអារម្មណ៍ទេយើងបានអាត្មាអង្វរញោមញោមនោះថាមិនត្រូវដឹងអីទេមិនត្រូវចេញយបល់ពួកយើងស្អីចេះអីទេស្អីក៏មិនរៀនមិនមែនមើលងាយទេអស់ទេគេច្រើនគឺអត់សោះរៀននេះកុំថាមិនរៀនស្អីឲ្យប្រកាសប្រជាសម្បីតាគេទៅសេឲ្យទៅមើលនោះមិនទាំងមើលផងហើយបើជាមើលរបស់គេមើលមិនយល់ទៀតអាត្មាសាក់លបឲ្យទៅសេអីទៅដាក់ពី3ទៅអាចូលកមិនគ្មានយល់ឯងទេកមិនត្រាច់ចិត្តវាវាចង់ទៅដល់ពេលអញ្ចឹងអាត្មាថាអាយើងធ្វើដឹកអីទេក៏ផ្ទៃចេញបោណាចាត់ទុកថាដូធ្វើបន់ហែកឋិនពលវត្តអាណត្តិក្មេងៗមកពុលនេះថាយើងក៏ផ្ទៃមានយបល់វាឡើយតែយើងដឹងហ្នឹងច្បាស់លាស់ចាំយើងមានយបល់និយាយត្រឡប់មកវិញទៀតទុកចាស់នៅកម្ពុជាក្រោមបើកម្ពុជាយើងឥឡូវហ្នឹងអាហ្នឹងវានៅមានអធិបតេយ្យភាពខ្លួនឯងណាឯករាជ្យខ្លួនឯងតែប្រតិភពខ្លួនឯងទោះបីថាពេញលិញឬមិនពេញលិញ8 9ឬ10មិនដឹងទេប៉ុន្តែទោះជាយ៉ាងណាកម្ពុជានឹងមានឯករាជ្យខ្លួនឯងមានអធិបតេយ្យភាពខ្លួនឯងដូច្នេះរឿងដែលកម្ពុជាត្រូវធ្វើនោះសម្រួលតែពីរទេពង្រឹងកងទ័ពនិងសេដ្ឋកិច្ចធំបំផុតតអំពីនងមកមុខព្រួយទី3នយោបាយការទូតកម្ពុជាចាប់ផ្ដើមរស់នៅរៀនសូត្រតាមកលរបស់ប្រទេសដែរអញការរីករុងដដែលដែរអើយឯងនៅខាងកើតនោះការរីគ្រប់ដៅចុះអញឲ្យអញសេពគប់តឯងចឹងមិនក៏ឯងសេពគប់ចិនចឹងព្រោះខាងឯងសេពគប់ចិនអញ្ចឹងមានន័យថាម៉េចមកលបងវៀតឯងចង់ឲ្យខ្ញុំនឹងសេពគប់តបងឯងខ្ញុំមិនទុកចិត្តបងឯងពួកខ្ញុំដាក់ចូលព្រៃបច្ចកោមិនទៅដូច្នេះកម្មជាអត់ចឹងទេកម្មជាដូចមុនទេវៀតក៏យកឆៃណាក៏យកហើយបើ USA ឲ្យយកទៀតអង់គ្លេសអាលម៉ង់ណាចង់ចាក់ខ្មែរយកទៀតជប៉ុនក៏យកកូរ៉េក៏យកម៉ាឡេក៏យករឿងវប្បធម៌ឆ្លោះមីថៃលើ Facebook បែកម៉ាំប៉ិនបើត្រូវការវិនិយោគមួយថៃវិនិយោគទៀតរុស្ស៊ីទៀតមិនដែរយើងមើលយួនមើលយួនណាពេលគាត់មានរឿងជាមួយនឹងចិនក៏ចាប់សូវៀតយកសូវៀតគំរាមចិនទទួលផលប្រយោជន៍ទាំងសាភាវុធទាំងកងទ័ពទាំងការបង្ខំទាំងលួយពីសូវៀតហ្នឹងដល់តែគាត់មានហានិភ័យមួយអាមេរិកគាត់មានសង្គ្រាមមួយអាមេរិកគាត់យកណាយកចិនដងនគរជួយគ្នាយើងគុំនេះដូចគ្នាជួយគ្នាដល់តែគាត់ចាប់ដើមមានហានិភ័យពីចិនគាត់ទៅអាមេរិកដងរឿងសមុទ្រចិនគាត់ទៅអាមេរិកបាត់មកដល់ពេលឥឡូវណាគាត់ចាប់ដែរសូវៀតក៏រុស្ស៊ីក៏អញ្ចាប់ចិនក៏អញ្ចាប់អាមេរិកក៏អញ្ចាប់អាស៊ានក៏អញ្ចាប់ហើយគេដាក់គោលនយោបាយរបស់គេគេហៅថាការរីកគ្រប់ដៅដៅណាក៏រីកដែរអញសំខាន់វៀតណាមចំណេញមានដំណោះរបស់គេអញ្ចឹងមេដឹកនាំរបស់យើងក៏ត្រូវចង់ដែរអត់មានសពតក្នុងភ្នត់ទេ
ហើយក៏មកបន្ទោសខ្មែរណាក៏មកជ្រើសយកគេបន្ទោសខ្មែរថាអេខ្មែរមិត្តភាពអត់ត្រង់ទេវៀតក៏យកចិនក៏យក USA ក៏យកថាអញរៀនតាមឯងបើអញសេកគប់តែឯងមើលឯងច្បាច់កោអញឡើយកន្លងមកយើងទៅងើបពីសង្គ្រាមសេកគប់ទៅគាត់ហ្នឹងហើយមានសេកគប់ណាកើតខ្ញុំសេកគប់ទៅគាត់ហ្នឹងតាំងពី93មកអត់សឹកបានសេកគប់ណាទេសេកគប់ទៅគាត់ទេដល់ពេលយើងច្រកឆ្នាំងបាយរបស់យើងនៅលើគាត់ដល់ទៅនេះក៏ទៅគាត់អីក៏ទៅគាត់កងតបក៏គាត់ជួយពង្រឹកបង្រៀនតាំងពីចារកម្មឡើងមន្ត្រីបងឯងមួយចំនួនអត់ដឹងទៅរៀនណាតាទៅរៀនមកដល់ពេលឥឡូវអត់ចឹងទេខ្ញុំគិតមើលយើងខ្លួនទូជាងគេខ្សោយជាងគេល្ងងទៀតហើយម្នាក់នោះពពួលយើងឲ្យសេពគប់ទៅគាត់ទេតនេតនេពពួលយើងដាក់ចូលព្រៃទៅពីរនាក់ទេប្រមាណទុកចិត្តទេអត់ទេដូច្នេះផ្លាស់អេរីយ៉ាបតអញចាក់បឋមធំដែរមកដល់ពេលឥឡូវគេលោញោមណាស់បានតាមដានណាខ្មែរយើងបើនិយាយពីសមយុទ្ធយោធាមួយអាមេរិកក៏ធ្វើដែរមួយចិនក៏ធ្វើមួយអាមេរិកក៏ធ្វើមួយវៀតណាមក៏ធ្វើមួយឥណ្ឌូនេស៊ីក៏ធ្វើដែរបងធំអាស៊ានឥណ្ឌូនេស៊ីយល់ទេអ្ហ៎ហើយបានចង់ខ្មែរការរិចរូបដៅដែរអាចមានអញ្ចឹងដែរបានរស់ណាជួយឲ្យប្រយោជន៍ខ្មែរយល់ទេបានបរទេសដល់ពេលគេមិនចង់ឲ្យយើងរស់ក្នុងឥរិយាបថអញ្ចឹងគេប៉ែជើងចង់ឲ្យយើងមានមុខមាត់ល្អជាមួយប្រទេសទេឲ្យល្អតាំងគាត់បានហើយវៀតណាមមិត្ត100ឆ្នាំគាត់នៅបើខ្មែរនឹងទៅចាប់ដៃឯណាបង្កើតមិត្ត100ឆ្នាំអត់បានទេណាចាក់រុកចាក់រុកធ្វើឲ្យខូចឈ្មោះឲ្យសេពគប់គេកើតមិនឃើញតែរយៈក្រោយក្រោយមកនោះរដ្ឋាភិបាលសេពគប់មួយអឺរ៉ុបអត់កើតទេអានោះវាជួយវាខូចវាមានគ្នាវានៅស្រុកយើងជួយវាខូចមុខខូចមាត់អឺរ៉ុបដកខ្លួនចេញសេពគប់កើតទេហើយដល់ពេលសេពគប់មិនកើតទៅណាដូចគោមួយចឹងក្រោលពីពាត់ចិត្តចឹងចោមចង់ដាក់ចេញប្រឡោះនោះដែរនយោបាយគេធ្វើចឹងគេគៀមញោមយល់ទេដូច្នេះបានគណនានិយាយខាងដើមថាឆ្លើយតបពុនចាស់នៅកម្ពុជាក្រោមថាកម្ពុជាក្រោមអត់មានអាចចំណុចមិនតែនៅសល់អីនៅសល់តែវត្ថុមួយទេដែលជួយការពារខ្មែរក្រោមឲ្យបាត់ទៅណាណាគឺអត្តសញ្ញាណជាតិសាសនាអសរភាសាស្មារតីជាតិនិយមប្រពៃណីទំនៀមទម្លាប់នៅសល់តែនោះមួយគត់ប្រសិនបើខ្មែរកម្ពុជាក្រោមនៅតែនិយមវាមិនប្រោនប្រលែងចោលវាគ្មានអាមាត់បាននៅតែនោះលើវាដូចថាសារិកាហ្នឹងនៅតែស្រែកសារិកាដដែលចឹងទោះបីគេចាប់សារិកាហ្នឹងទៅលៀបស្លាប់លៀបស្លាប់សេកលៀបស្លាប់ផងលៀបស្លាប់កុកលៀបស្លាប់ក្អែកដល់ពេលស្រែកមកសារិកាតែអញកាន់ពុទ្ធសាសនាយើងខ្មែរក្រោមយើងនិយាយភាសាខ្មែរយើងប្រពៃណីខ្មែរយើងជាម្ចាស់ទឹកដីបងប្អូនយើងនៅឯកដាលនេះនៅតែចង់ដែរនឹងធ្វើមិនបាត់កើតដែរដូច្នេះវានៅលើយើងវិញបើអតសញ្ញាណយើងមិនសូវស្រឡាញ់វានឹងបាត់ពួកយើងត្រូវដឹងថាយើងអត់មានអាពីមិញទេប្រទេសដែលឯករាជ្យខ្លួនឯងមានអធិបតេយ្យភាពខ្លួនឯងមិនអាចធ្វើអាពីមិញបានបន្ទាប់មកធ្វើអាទី3ធ្វើអាទី4ធ្វើអាទី5ប៉ុន្តែប្រទេសដែលអត់មានឯករាជ្យខ្លួនឯងមានតែពលរដ្ឋមានទឹកដីតែបាត់ឯករាជ្យបាត់អធិបតេយ្យភាពតែយកអីមកការពារឃើញតែមួយក្នុងគត់អតសញ្ញាណជាតិដូច្នេះបើលោកចាស់ជាលោកជួយធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋកម្ពុជាក្រោមនៅរដ្ឋាភិបាលសញ្ញាជាតិរបស់គាត់ទៅណាភាសានឹងដដែលប្រពៃណីតម្រៀងលាប់នឹងដដែលដល់ពេលយ៉ាងបាត់មិនទៅលោកមិនទៅប្រកបមនុស្សមកផែនដីនោះជុំនិយាយភាសាកាត់ទេ
ហាមអីបានហាមក្តីស្រឡាញ់បានដែរក្តីស្រឡាញ់ចំពោះអត្តសញ្ញាណរបស់ខ្លួនហាមកើតហាមមួយហាមពីរប៉ុន្តែហាមប្រជាជនរាប់លានអ្នកហាមកើតអត់អ្នកខមមិនមិញតាណាបាត់ហើយទៀតនៅកណាចង់ទៅលេងខ្មែរក្រោមដែរជាអង្គួយគាត់ថាតើខ្មែរក្រោមគាត់សល់អីនោះសម្រាប់រសារខ្លួនគាត់គាត់សល់តាមិញសល់តាអតសញ្ញាណកណាសុំសួរថាឧទោថាបើ VN បលែងហើយរដ្ឋាភិបាលស្អីចេះមកមើលខមមិនតិចហើយរដ្ឋាភិបាលដូចសពថ្ងៃយើងនេះតើបងប្អូនគិតថាបងប្អូនខ្មែរកម្ពុជាក្រោមយើងប្រមមកស្ថិតក្រោមការដឹកនាំអត់រដ្ឋាភិបាលអត់ប្រជាពលរដ្ឋមិនថាខ្មែរក្រោមមិនថាខ្មែរលើខ្ញុំបើសិនបើយើងសួរថាចេតនាសួរថាគាត់នឹងចង់រស់នៅក្នុងភាពជាខ្មែររួមគ្នាទេ 100% កន្លែងនឹងបាច់សួរទេគឺ 100% មកប៉ុន្តែមានលក្ខខណ្ឌមានលក្ខខណ្ឌខ្លះបើសិនបើលក្ខខណ្ឌថានឹងមិនអាចបំពេញបានទេគាត់អាចនឹងមិនពេញចិត្តរស់ជាមួយឯងឧទោដូចខ្មែរខាងថៃណាបើសិនបើគាត់រស់នៅក្នុងថៃហើយថាបើសុខសន្តិភាពសុវត្ថិភាពសុខសែមខ្សាន្តនោះវាប្រសើរដាច់ឆ្ងាយពីយើងថាបើយើងលំបាកទាំងសិទ្ធិទាំងសេរីភាពទាំងការអភិវឌ្ឍទាំងសុខភាពលភាពអីសពគ្រប់ណាប្រហែលជាហៅគាត់មិនឮទេគាត់មកយើងទេផ្ទុយមកវិញខ្ញុំឲ្យតែយើងបានប្រហែលថៃមិនដល់លើទេអភិវឌ្ឍរៀបចំប្រទេសមិនឲ្យតែបានប្រហែលថៃយកបាក់មនោចេតនារបស់ខ្មែរ1000ឆ្នាំបាត់ទេណាខ្មែរនឹងអត់អត់បាត់ណាទេឲ្យតែញោមគោះបន្តិចមើលប្រឡំប្រឡំនិយាយខ្មែរដែរប្រជាពលរដ្ឋខ្មែរយើងដែលកើតនៅក្នុងទឹកដីថៃមានសញ្ជាតិថៃណាបើនៅក្នុងទីស្ងាត់មួយយើងនិយាយខ្មែរនិយាយមួយថ្មអញ្ចឹងម៉ាត់ខ្មាត់របស់ខ្ញុំម៉ាក់ខ្មែរដែរតើខ្មាតខ្មាតអាភាសាខ្មាតហៅខ្លួនឯងលោកនេះលោកនេះកាលអាត្មាទៅរៀនថៃជុំគ្នានិយាយតែខ្មែរទេខ្មាតទៅខ្មាតមកគាត់បើនៅមុខខ្ញុំថៃលោកនិយាយថៃហើយឲ្យនិយាយខ្មែរអត់ទេហេតុអីអត់មានមោទនភាពជាខ្មែរគាត់ថាយើងវាកំសត់វាកំរមិនស្អីទទួលការរាប់អានវាអន់ជាងថៃដូច្នេះនៅក្នុងទីសាធារណៈប្រកាសថាខ្លួនឯងថៃតែដល់ពេលនៅទីក្នុងទីកំបាំងសម្ដែងមនោចេតនាមកដដែលខ្ញុំខ្មែរដែរអាយើងបានសួរប៉ុណ្ណឹងលបងខ្មាតខ្មាតខ្មែរតាលបងហើយមួយថ្ងៃវិញប្រាប់និយាយទៅថៃឯងមិនដឹងផងនៅបន្ទប់មួយយើងខ្មែរដល់ពេលចេញទៅក្រៅនិយាយថៃឲ្យនិយាយខ្មែរអត់ទេហេតុអីបន្ទប់គាត់របានទេខ្ញុំដោយសារថាយើងវាទៀបជាងថៃដូច្នេះដែលខ្ញុំសួរថាបើប្រទេសយើងត្រូវបានឯករាជ្យអធិបតេយ្យភាពអភិវឌ្ឍយើងប្រើពាក្យថាដោះពីគេបានណាយើងបានតែប្រហែលថៃមិនបាច់ដល់លើទេឬក៏ក្បែរថៃមិនឈ្នះមនោចេតនាទេទោះបីថាខែទាំងអស់នោះកាត់ទៅជាថៃឈ្មោះជាថៃក៏ដោយប៉ុន្តែប្រជាពលរដ្ឋនៅក្នុងទីនោះមិនលឹកតែខ្មែរទេហើយមើលឃើញថាមិនត្រូវណាប្រសិនបើកលៈទេសៈណាមួយមានការប្រែប្រួលច្បល់ស្អីបាច់ខ្លួនទៀតមិនប្រដាច់ខ្លួនមកខ្មែរតែបងហើយប្រដាច់ខ្លួនជាតំបន់មួយដាច់ដោយឡែកពីថៃមិនមែនប្រកាសខ្លួនថាខ្មែរទេតែក៏មិនប្រកាសខ្លួនថាថៃដែរប្រដាច់ខ្លួនជាជនជាតិផ្សេងមកប៉ះមកខ្មែរនោះឯងចង់ប្រោយតែរវាងខ្មែរយើងជាមួយនឹងកម្ពុជាក្រោមណាពួកគាត់រស់នៅកម្ពុជាក្រោមវាលំបាកជាងនៅហ្នឹង
ទទួលស្គាល់ទៅទោះបីថាយួនគេអភិវឌ្ឍអីចឹងក៏ដោយប៉ុន្តែរឿងសិទ្ធិសេរីភាពសតិអារម្មណ៍គាត់ពេញចិត្តខ្មែរជាងអោចុះចាំបាច់អីដោយយើងគ្រាន់បើទាំងការរស់នៅសុខសមរភាពអីទៀតណា 100% មកកម្មជាក្រមគឺចង់នៅខ្មែរប៉ុន្តែបញ្ហានៅត្រង់ថាកដាលគេនេះយ៉ាងម៉េចអាកដាលគេវាដកដង្ហើមងរិតគេបែងជើងមុខក្រោយមុខក្រោយរកការយល់រកការយល់ត្រូវគ្នាមួយបាននេះគេតាមមើលកាយញោមគេមិនចង់ឲ្យយល់ត្រូវគ្នាទេបើថាណាប្រឆាំងប្រឆាំងទៅប្រឆាំងឲ្យលប់សតិទៅបើថាដឹកនាំជាតិយើងគ្រាន់តែបែងជើងវាមកទៅមុខរួចប្រទេសដូចថាម៉ាស៊ីម៉ាស៊ីចឹងមកពុះមកពុះចឹងទៅ10 20ឆ្នាំនៅតែប៉ុណ្ណឹងម៉ាស៊ីម៉ាស៊ីម៉ាស៊ីកុំឲ្យវាមានកម្លាំងធំទៅវាមានកម្លាំងធំវាហៅការរួមរួមបានហើយខ្ញុំយល់ទេតើការដឹកនាំនឹងលេចមុខលេចមាត់មានកម្លាំងធំវាហៅការរួមរួមបានពង្រួមរួមសតិអារម្មណ៍បានដូច្នេះធ្វើវិច្ឆ័យបែងជើងឯងដឹកនាំឲ្យតែមករស់មករស់ចឹងទៅមកពុះមកពុះចំណែកពួកណាដែលមានអារម្មណ៍ចេះប្រឆាំងយើងជាយមយកចំណុចអាក្រក់មួយថ្ងៃទៅផ្សាយមួយថ្ងៃទៅផ្សាយទៅលៀបពណ៌ខ្លះបន្ថែមខ្លះកោះរឿងចាស់ខ្លះរិះគន់ខ្លះបតោះខ្លះប្រអាប់ខ្លះធ្វើមិនអោយតខួរនឹងខូចអស់ទៅតឡាញ់ចិត្តយូរទៅលក្ខណៈថាដោយកំហឹងនឹងការគុំគួនច្រើនជាងណាប្អាយលើខ្លួនឯងធំជាងលែងខ្វល់ថាចិត្តកើតអីហើយលែងខ្វល់ថាចាញ់កលគេសំខាន់គឺអញឈ្នះចិត្តធ្វើមិនរុញពួកនឹងឲ្យទៅចឹងឲ្យវាខ្លាយជាការប្រឆាំងមួយថាកុំថាបរទេសនៅពីក្រោយចាក់មុខពីក្រោយចាក់អីចាក់តែអញខ្វល់តែសំខាន់គឺអញឈ្នះចិត្តជាយើងធ្វើវាប្រឆាំងខ្លាចជាងចឹងទៅបានមិនអត់ទេខ្លះតែចង់តែមិនខ្វល់រឿងខុសរឿងត្រូវទេសំខាន់គឺគាត់ឈ្នះចិត្តអញចង់ធ្វើយ៉ាងធ្វើអីអញម៉ែគាត់ហ្នឹងបើថាគាត់ស្អប់អំពើអយុត្តិធម៌គាត់ថាស្ដីចំពោះអពុយុត្តិធម៌ក្នុងផ្សេងណាអានោះជារឿងត្រឹមត្រូវដែលគាត់ប្រឆាំងហ្នឹងអារុចអយុត្តិធម៌ហ្នឹងអាពុកក៏លួយអាប្រសិទ្ធភាពអាស្អីស្អីនោះវាត្រូវអានោះមិនខុសទេប៉ុន្តែមានខ្លះទៀតហ្នឹងចូលដល់លក្ខណៈយ៉ាងម៉េចថាអញមិនខ្វល់រឿងខុសត្រូវទេហើយក៏មិនបានព្រួយមិនបាច់ព្រួយបារម្ភថាមានគេចាក់ឲ្យឆេះដែរសំខាន់គឺអញចង់ឈ្នះឈ្នះចិត្តសប្ដងចូលដល់លក្ខណៈហ្នឹងថាសរសៃប្រសាទចូលលក្ខណៈផ្សាយផ្សាទៅធ្វើមិនឲ្យអញឈ្នះចិត្តលៀបពណ៌ក៏ដែរក៏ស្ៀតដែរកាច់មូលក៏ស្ៀតបើខូចក៏ស្ៀតធ្វើមិនអញចង់ផុសអញចង់ជេរធ្វើអីអញខឹងពេកចរិតខ្មែរណាហើយគេត្រូវការអញ្ចឹងបល័យគេសូវមានអមកត្រូវការឲ្យទៅអញ្ចឹងហើយបើដឹកនាំវិញបែងជើងវាទៅបើខូចមុខមាត់លើអន្តរជាតិសេពគប់អរ៉ុបក៏មិនកើតមករស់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 រស់ស៊ីអីក៏មិនឡើងសរុបមកពីគ្រឿងហ្នឹងអត់ទៅមុខរួចទេម៉ោចនៅទាំងសងខាងខ្ញុំកុំច្រឡំថាខ្ញុំចេះតែគិតថាដឹកនាំនឹងមានខ្មោចអាយ៉ងណាខ្ញុំចោតអញ្ចឹងឯងប្រឆាំងនោះក៏មានអាយ៉ងដែរនិយាយត្រង់ចុះឧទោសថាបើខ្ញុំគិតដឹកនាំសប្ដងអាយ៉ងខាងណាទេឯងប្រឆាំងនោះក៏អាយ៉ងដែរព្រោះឯងដឹងខ្លួនអាយ៉ងនៅពីក្រោយឯងរុញឯងគេយកបាយគេធ្វើអញ្ចឹងបរទេសគេអត់ប្រឡែងទេគេចាប់ទាំងសងខាងអញ្ចឹងបំណងតែមួយគត់គឺមកឲ្យយើងទៅមុខបើយើងទៅមុខហៅអារម្មណ៍កម្មជាក្រៅនៅមួយយើងបើយើងទៅមុខហៅអារម្មណ៍ខ្មែរថៃនៅមួយយើងទោះបីថាពួកគេផ្ដាច់ខ្លួនមកជាមួយយើងឬមិនផ្ដាច់តែថាបើសិនបើយើងក្រាន់បើអារម្មណ៍របស់ពួកគេចេះទៅហៅមករកយើងយើងយូរយូរពួកគេនឹងផ្ដាច់ខ្លួនខ្លួនគេខ្លាយជាប្រទេសមួយដាច់ដោយឡែកហើយតើខ្លាយជាប្រទេសមួយដាច់ដោយឡែកមិនមែនថៃមិនមែនយួនគឺខ្មែរនោះហើយទោះបីដាក់ឈ្មោះអីក៏ដែរខ្ញុំសូមផ្ដាច់ខ្លួនផ្ដាច់ខ្លួនចេញជាប្រទេសមួយគឺប្រទេសកម្ពុជាក្រោមសូមផ្ដាច់ខ្លួនមួយជាប្រទេសមួយគឺប្រទេសសរិនមិនមែនចូលខ្មែរទេបាក់មានរឿង
ប៉ុន្តែមិនមែនថៃទេហើយក៏មិនមែនយួនដែរតែចាក់ស្ដាយគឺណាខ្មែរដែរវាអាចនឹងកើតអញ្ចឹងដែលស្មាបានលើករឿងឲ្យខ្ញុំស្ដាប់មិញថាបើនៅចំពោះមុខគេអត់ហ៊ាននិយាយថៃទេអត់ហ៊ាននិយាយខ្មែរទេអត់ហ៊ានប្រាប់ថាខ្លួនឯងខ្មែរទេកតាអីទៅកតាមានមោទនភាពមានអារម្មណ៍ជាសុខនៅជាមួយថៃច្រើនជាងហើយមានអារម្មណ៍ថាខ្លួនឯងអាម៉ាស់បើសិនបើគេដឹងថាខ្មែរប៉ុន្តែហេតុអីបើនៅក្នុងទីកំបាំងអីបង្ហាញមនោចេតនាអត់ទៅណាទោះបីយើងមិនសួររកក៏វាប្រាប់មុនដែរខ្ញុំខ្មែរតាចំប្រហែល100ឆ្នាំហើយនៅតែបាត់ទៅណាទៀតខ្ញុំគិតមើលដៃយើងកាត់ទៅសៀមនោះប្រហែល100ឆ្នាំហើយមិនដល់តឥឡូវនៅតែចឹងអត់បាត់ទៅណាទេមនោចេតនាកើតមកម៉ែប្រាប់យើងពីមុនខ្មែរតាដល់ពេលយើងប្រចាំមករហូតទៅជាប់ចឹងម្យ៉ាងឈាមផ្សេងជាប់គ្នាផងណាងាយបាត់ទេអានោះវាអញ្ចឹងយោអ្នកញោមណាថាឈានរញោមឈានរស្មីខ្លាចឆៃដឹងតែខ្មែរមកវាយើងខ្សោយឲ្យគ្នាមោទនភាពយ៉ាងម៉េចបងអូនកុំបាច់ទៅនិយាយថាខ្មែរទៅរឹងនោះយ៉ងណាសម្បីតែខ្មែរយើងសត់នេះក៏ដោយបើគាត់បានចេះភាសាអង់គ្លេសបន្តិចចេះកូរ៉េចេះជប៉ុនបន្តិចទៅធ្វើកម្មករគេសោះណាកុំថាទៅបានសញ្ជាតិគេទៅធ្វើកម្មករគេដោយបើតែគាត់មើលឃើញថានៅកន្លែងនោះមានណាដឹងតែខ្មែរទេគាត់ប្រាប់គេថាខ្មែរទេគាត់ប្រឡងតែញោមថៃសុខសวัสดีខាត់ប៉ៃណៃយ៉ាងអីចាក់ទៅមើលគេហេតុអីនេះកុំប្រាប់តខ្មែរខ្មាស់គេពូថៃឲ្យទៅលើតខ្មែរຕົកយើងដូចសម្រាមអញ្ចឹងតែបើឧទោះទៅបើយើងខ្មែរអង្គរមើលសម័យយើងធំមើលយើងទៅលេងស្រុកថៃដូចអាណានិគមទូចមួយអញ្ចឹងគ្រាន់តែដល់ភ្លាមខ្ញុំគឺជាខ្មែរមិនគេនិយាយតន់ទេយើងគឺជាខ្មែរហើយខ្មែរយើងលើកដៃដូចគេទេអាការអាត្មាទៅរៀនស្រុកថៃនឹងនិយាយរឿងកប្លែងទេណារំសាយអារម្មណ៍ទេទៅរៀនស្រុកថៃលោកខ្មែរយើងទៅរៀនវត្តហាត់ចៃស្តារាមនោះដបងដៃចិត្ត30អង្គបន្ទាប់មកសល់20ទេបង្ហើយក្រោយសល់តែ6ពេលថ្វាយគុំព្រះពេលអីចឹងឲ្យតែលោកគ្រូចារតិការលោកសួរយោបល់សួរអីចឹងទៅលោកឲ្យលើកដៃណាសាមណេរគ្រប់គ្នាលើកដៃថៃលើកដៃតែចេះទេលើកដៃឲ្យលើកដៃលើកតែអញ្ចឹងម៉ែយើងលើកដៃលើកអត់មានណាក់គ្នាទៅមុនទេលើកដៃលើកអញ្ចឹងដល់វាចាឆ្ងល់ទេម៉ែខ្មែរលើកដៃដូចគ្នាអញ្ចឹងអត់បានងាកមើលពីមុនណាលើកដៃចៃតនគឺអញ្ចឹងដល់ពេលលោកសួរដល់ពេលលោកឆ្ងល់ថាម៉េចក៏លើកដៃអញ្ចឹងវិញមិនឃើញដូចគេដល់លោកថៃលោកលើកដៃមួយម៉ែយើងដៃអស់ដល់ពេលលោកសួរថៃបានលើកដៃអញ្ចឹងចាត់អីលោកបងខ្មែរលោកបងលោកបងហាត់លោកហើយចេះដោះស្រាយដោះសារលេងនៅថាដូនតាព្រះរៀននៅលើកដៃអញ្ចឹងដូនតាព្រះរៀនលើកដៃអញ្ចឹងដល់ចោលគ្នាទេអត់ទៅម្នាក់ឯងទេដូនតាព្រះរៀនប្រាប់មកអញ្ចឹងថាទៅនៅណាដោយលើកដៃទាំងអស់គ្នាអត់ទៅម្នាក់ឯងទេសម័យអង្គរគេទៅទាំងអស់គ្នាចេះអញ្ចឹងបានជាគេរួមរួមមេតបសម័យមុនខ្ញុំដែរទៅមើលប្រាសាទអង្គរវត្តតើបើអញ្ចឹងខាងកាក់អញ្ចឹងតបងចាងតបងនឹងគេនិយាយគេចម្លាក់និយាយអំពីព្រះមហាក្សត្រសូរិយវរ្ម័នទី2នឹងមេតបបងប្អូនណាមេតបនេះមួយនេះមួយនោះស្មើនឹងស្ដាច់មួយញោមក្នុងតំបន់មួយមេតបមួយមួយដែលញោមបានឃើញអាត្មាសាសផុសណាមេតបនោះមកអំពីតំបន់មួយស្មើនឹងស្ដាច់ត្រាញ់មួយស្មើនឹងកូនស្ដាច់មួយ
ស្មើនឹងដាច់ច្រាញ់មួយមកព្រះអង្គព្រះបាទសូរិយវរ្ម័នទី2ព្រះអង្គមានអំណាចធំហើយព្រះអង្គហៅការរួបរមព្រះអង្គមិនបានចោលខាងណាមួយទេព្រះអង្គយកអ្នកទាំងអស់នោះឲ្យមកនៅជុំគ្នាខ្លាយទៅជាអាណាចក្រធំមួយខ្លះមកពីជើងខ្លះមកពីត្បូងខ្លះមកពីលិចដោយមេតបមួយនោះឈ្មោះជ័យសង្ហវរ្ម័នមេតបលីបកៈមួយមានផ្លិតយុះរបស់គាត់7ដន្តប់នៅក្បែរសាយសយាមកុកគាត់មកពីខាងនោះមកពីខាងត្រីរាំស៊ីសកេតឯនោះមកពីខាងក្នុងដីយើងពីដើមនោះនោះមេតបផ្លាស់ទៀតនោះមកពីខាងភូមិមកខាងនោះមកពីតំបន់ណាតំបន់ណាហើមកទាំងអស់ជាជេនត្រៈវរ្ម័នវិរៈយុទ្ធាវរ្ម័នជ័យយុទ្ធាវរ្ម័នស្រីវរេន្ទ្រាវរ្ម័នស្រីវរេន្ទ្រាធិបតីវរ្ម័នហើមកទាំងអស់ណាក៏មកដែរតៃលោកស្យៈបុរៈសញ្ញកៈអជននរៈបតិន្ត្រៈវរ្ម័នហើមកទាំងអស់ណាក៏យកដែររាជសង្ហវរ្ម័នជ័យសង្ហវរ្ម័នដល់តែមែនទេសុបិនសយាមកុកក៏យកមកដែរយកអស់ហើបញ្ចូលគ្នានយោបាយរួមរមរបស់បាទសូរិយវរ្ម័នទី2ណាដល់ពេលចង់ដោះស្រាយដោះសារលេងមកលោកអាចារ្យសួរថាមិនក៏លើកដៃ5ថាដូនតាបង្រៀនឲ្យលើកដៃមួយទេឲ្យចោលគ្នាទៅណាទៅដោះគ្នាកំសត់តែឥឡូវយើងតែម្នាក់ឯងឯងទៅណាក៏ដែរតែឯងតែឯងសើមានគ្នាជាភូតលោកទៅអាចារ្យស្ដែងសប្ដាហ៍ថ្ងៃសក់ណាក្បាលនឹងមែនទេតែដូនតាពីដើមយើងមិនអាចចោលគ្នាទេនៅណាដែរហៅមើលអស់មកគូរូបរូបគ្នានៅតំបន់ឆ្ងាយណាក៏ដែរត្រូវការពឹងពាក់គឺពឹងពាក់មកជួយគ្នាញោមទៅរៀបដំណាក់សេមរៀបនឹងឃើញមេតបមួយដបងគេណាគាត់កាន់កវិតលេចហ៎ស្រុកកណាតគាត់នៅព្រៃវែងបាភ្នំបាភ្នំរបស់យើងមានមេតបមួយដែរគាត់ឈ្មោះលក្ខស្មីបតិវរ្ម័នកាលនោះបាភ្នំរបស់យើងនឹងគេហៅថាវិយាធពរៈនៅពេលដែលយៈសោធៈបុរៈគឺសៀមរាបនេះគេហៅយៈសោធៈបុរៈខាងបាភ្នំគេហៅវិយាធៈបុរៈនៅពេលដែលយៈសោធៈបុរៈនឹងត្រូវការពឹងពាក់ជួយណាត្រូវទៅពឹងពាក់វិយាធៈបុរៈហើយខាងនោះមកជួយហើយព្រះរាជានឹងបានតែងតាំងគាត់ឲ្យទៅកាន់កាប់តំបន់នៅខាងភូមិឆ្ងាយស្រុកឆ្ងាយទេទៅនៅមានតបព្រៃវែងយើងបាភ្នំមានមួយដែរណាមានខ្លះទៀតមកពីខាងតាកែវអាមាថាតាកែវមិនទាន់ត្រូវគាត់មកពីខាងនោះខ្លះមកពីលំបោខ្លះមកពីណាពីណាពេញទឹកពេញដីឆាននយោបាយមួយរួមមួយរួមណាពីដើមថ្មអង្គរបរឹងបាយបាយទេតាមពិតថ្មវាមិនរឹងប៉ុន្មានទេប៉ុន្តែអាគោលនយោបាយមួយរួមមួយរួមមួយនោះបរឹងដូច្នេះបរទេសវ៉ៃអង្គរវាអត់ចូលក្រោយមកទៀតគេអង្គុយណាគេប្រើគូក្បាលគេអង្គុយគិតមើលថាទំលេមនុស្សតើគេត្រូវធ្វើម៉េចគឺត្រូវបាយបាក់ឯងបកកែពង្រួមពង្រួមឯងបកកែបាយបាក់ដើម្បីបាយបាក់បានដបងដៃគេធ្វើម៉េចគេធ្វើមនុស្សងងមានមនុស្សងងទេព្រោះបាយបាក់រៀងរៀងងងទាំងអស់គ្នាទាំងស្មាងងងអញ្ចឹងព្រោះបាយបាក់ហ៎ដូចជាក់ស្ដែងអញ្ចឹងរឿងតូចទៅជារឿងធំរឿងធំទៅជារឿងតូចរឿងធំទៅរឿងតូចវិញតែពេលរឿងតូចទៅរឿងធំវិញឥឡូវលើកតួយ៉ាងតិចចុះណាថាអីថាតើរឿងធំទៅរឿងតូចឧទាហរណ៍មើលពួកមុនគេសុំបណ្ណាចិនត្រៃចូលជា100,000នាក់អានោះរឿងធំហ្នឹងមិនតូចទេ
ប៉ុន្តែពេលនោះរឿងធំទៅជារឿងតូចវិញអត់មានណាល្បុលទេអត់មានណាជួយគាត់ទេខ្ញុំខ្ញុំដែរឃើញភេកឆ្កែណាមួយជួយគាត់អត់អាភេកដែរជួយគាត់រឿងព្រែកជែកជួយគាត់រឿងត្រីកោនណាអាចូល100,000អ្នកនោះវាជួយគាត់អត់អត់ទេងាត់ឈឹងប៉ុន្តែវាទៅគាត់ណាទៅគាត់ជីងកង់ចេញមកពីព្រៃទេវតាដាក់មុងឲ្យដេកដេកឆ្កែខាំគ្នាទេវតាទៅដេកឆ្កែមកឲ្យខាំគ្នាហើយទៅថោងនោះតាមួយពាក់អង្កាំនោះទៅលើកជើងទូលព្រះរហនចេញពីព្រៃដើរដើរទៅអត់បាយអត់ទឹកទេវតាជីកត្រាស់កដាលព្រៃផឹកម្ដាយកើតសម័យនេះកូនកើតសម័យទៅសួងដើរលួយទឹកត្រឹមជង្គង់មួយទៅសួងម្ដាយរឹតដល់ពេលទៅមើលអតសញ្ញាណបានកើត1999ទៅសួងអត់បាត់ហើយអញទៅកើតជូនកាដេកដេកទៅសួងនិមិត្តខ្លួនយកចែកមកស្និតមកជូននឹកនីយ៉ងយ៉ងយកទៅផ្សាយក្នុងភេករាត្រីរុនធុតដល់ពេលផ្សាយក្នុងមន្ទីរទៅនាំគ្នាឃោសនារៀប MMO ប្រឌិតរឿងមានណាបានលុយរបស់វាទាំងរងទាំងរងអាថ្ងៃចេញដបងដបងសាច់ញាតិថ្មស្គាល់សាច់ញាតិដែរសាច់ញាតិប្រាប់ថាអូយរបស់របរទុកផ្ទះមិនអស់ទេរលែងទុកអត់បានទេអីវាយវ៉ាន់មូលអាថ្មីថ្មីដបងផុតណាអាមិនទាន់មនុស្សល្បីទៅក្នុងមួយថ្ងៃ6,000ដុល្លារលុយក្រោយក្រោយទៀតដល់បានទេអីវ៉ាន់រលែងទុកបានទេលោកច្រើនពេកសាច់ញាតិទាំងអស់ក្នុងទស្សនីយ៍ចៃនោះអាមកបឹកដុងហើយបុណ្យអ្នកចេញការពារហ្នឹងមកកណោតាដល់គេចេះឯងមកកណោដែរនោះឯងយកការពិតទៅនិយាយវាសំពងក្បាលវាខឹងវាចេះតាំងពីដាច់ពឹមសែមឡើងខ្លះកុំលេងមួយខ្មែរដឹងខ្យល់អីទេអារឿងតូចទៅជារឿងធំចឹងអានោះអារឿងធំអារឿងមករឿងធំសម្រាប់ម៉ែទូចមួយពោះហេតុអីពូខុសក្បាលរស់នៅលើ Facebook គេឲ្យបើគេផុសមិនដឹងបើគេវាយោមិនទៅនៅលើម៉ងតាដល់ពេលមកបឹកនោះមានណាជួយគាត់អត់ឆឹង100,000នេះណែដល់ពេលអារឿងប្រយោជន៍ខ្មែរនេះមួយមួយលៀបពណ៌កិច្ចសហប្រតិបត្តិការត្រីភិក្ខីខ្លះយកទៅផុសយើងមិនចូលរួមក្នុងការកាត់ខេត4ឲ្យគេទេផ្ទេ4ខេត្តឲ្យគេដល់ពេលគេសួរកាត់កាត់តាណាមិនក៏កាត់មិនក៏ផ្ទេមិនក៏ឲ្យយ៉ាងឯងបានពាក្យនោះពីណាអេមិនដឹងទេឃើញគេថាអញ្ចឹងពេញទឹកពេញដីដល់ពេលរឿងធំទៅជារឿងតូចទៅជារឿងធំអញ្ចឹងអារឿងមិនអីសោះនោះទៅជារឿងអីបិះកលាប់ចាក់អញ្ចឹងប្រជិះនេះអញ្ចឹងទេណាកំពុងរកហេតុទេដែរអញ្ចេះញ៉ោះអញ្ចេះញ៉ោះតទៅខ្លះថាជីកត្រូវទេទឹកហូរអាមួយបែបទៅខ្លះថាជីកអញ្ចឹងកាត់ខេត4-3អីគេមុនគាត់ចាប់ដើមមានលើហ្វូណនព្រមកាត់ខេតបងពីប្រងកាត់ខេតឯង3-4អីគេជីកប្រៃកាត់ខេតយ៉ាងចង់ក៏វាយកមកយាយបានដែរបើជីកប្រៃកាត់ខេតតដែរឯងមកឲ្យប្រទេសមកទៅវិញឯងក៏ផុយផុយដែរនោះឯងជីកទៅអីនោមហត់ឲ្យមកទៅនឹងខប់ប្រឹងទៅដកខ្យល់អីទេដល់ពេលអាចោតទៅនោះមកកើតជីកប្រៃហ្នឹងអស់លុយច្រើនពាក់ចិនខ្លះថាជីកប្រៃទៅតទៅហ្នឹងដឹកប្រកើតទេអោជីកស្មានចុះជីកឲ្យស្មានដល់ពេលដល់ថ្ងៃជីកទៅដល់ថ្ងៃដឹកទៅសាប់ដឹកទៅអឺទាល់ហើយយើងភ្លេចគិតអូចឹងហ៎តែឯងថាដឹកជីកទៅហើយនឹងដឹកមិនចេញទេទាល់កន្លែងនោះកោះត្រល់ក៏អីនោះអូចឹងមិនដឹងថារត់ជីកនោះអត់មានគិតអីទេ
ជីកស្មានតោះជីកជីកយើងបាច់មើលមុខឯងដល់ថ្ងៃដឹកអូដឹកចេញផងអូនចាម្បែករបស់វាទៅអានអានោះអាខ្លាំងថាជីកហើយនឹងនោះឲ្យខាងនោះមកជីកទុកប្រែទឹកមកនៅតាមនោះអាចមើលទៅជីកប្រៃនឹងបានម៉ែឪវាធ្វើស្រែតាមនោះដែរជាមើលអាទឹកប្រៃនោះប្រយោជន៍ដល់ម៉ែវាឪវាដែរអាកូនកូនវាអង្គុយថាអញ្ចឹងណាម៉ែឪវានោះឯងទៅប្រើប្រៃនោះបើតែខ្មែរយើងមានលក្ខណៈមួយរឹងរូសណាស់ដរាបណាមិនទាន់បង្ហាញគាត់ឲ្យឃើញយកភ្នែកគាត់ទៅរុកនេះឃើញទៅបើមិនឃើញអញរុកភ្នែកដរាបណាមិនទាន់បានផលអញ្ចឹងទេនិយាយគាត់កើតទេគាត់នៅថាចាំមើលទៅខាងមុខចាំមើលមានអញ្ចឹងឯងឡើងធ្វើម៉េចអារឿងធំអារឿងតូចទៅរឿងធំវិញអារឿងដែលមិនអីទៅនោះទៅជាអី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 ចោះទៅយោទៅយោយើងបងខ្លះដេះបងខ្លះដេះឯងសាក់ធ្វើដូចបងខ្លះដេះមើលទី1ច្បាំងគ្នាថៃបានច្បាំងគ្នាពួកអ្នកគ្រប់ត្រួតរត់ដូចច្រើនហើយសុទ្ធតែមានអំណាចទៀតមិនដូចបងខ្លះដេះណាបងខ្លះដេះមានអាយ័យនោះមួយទេយោធាមានអំណាចផ្សេងអាយ័យនោះផ្សេងពលរដ្ឋផ្សេងតែនេះខ្មែរអត់ទេណាច់ពេញដៃហើយអ្នកគ្រប់ត្រួតអ្នកយល់ជាមួយរដ្ឋក៏ច្រើនដែរដូច្នេះទី1ច្បាំងគ្នាហើយបើច្បាំងគ្នាអាត្មាចូលខាងរដ្ឋហើយច្បាំងនិយាយឯងដល់អាណាបាក់និយាយច្បាំងវារៀបដូចកទេលមកសល់ម៉ានយកប៉ុណ្ណឹងមិនគិតច្រើននេះពួកវាចង់ច្បាំងសល់ប្រហែលយកប៉ុណ្ណឹងទៅទី1ច្បាំងគ្នាឯងឥឡូវថាឆាប់ផុត5ឆ្នាំទៅរៀបដូចកទេលមិនថ្ងៃ2ហើយណាពួកមិនដូចបាំងថាដេះទេសូមជម្រាបទី1ពលរដ្ឋគាំទ្ររដ្ឋាភិបាលមន្ត្រីយោធាពេញដៃហើយគេកំពុងការពារផលប្រយោជន៍សពថ្ងៃមិនចង់ឲ្យថយក្រោយផងដូច្នេះតែមានហ៊ានរឿងធ្វើអញ្ចឹងតាមណាសត្វតែបង្កើតអីចលាចលមានដៃទី3ទី4ចូលមកបង្កើតជាប្រដាប់ប្រវត្តិណាទី1ត្រូវបង្កើតនឹងត្រូវច្បាំងនេះនឹងរៀបដូចកទេលហើយអាត្មាប្រាប់ទៅមុនហើយណាណាយកទៅថៃថាទៅនៅខាងរដ្ឋអញណាច្បាំងសត្វទៅវិញពាក់អាវច្បាំងហ្មងបានប្រមាណយកប៉ុណ្ណឹងពួកពួកណាបាក់ញ៉ៃវាទៅជុំរែកអស់ទៅឲ្យកាត់កូនកាត់ចៅបាក់ញ៉ៃគ្នាដល់ពេលទី2ឧទោតែច្បាំងឈ្នះណាខាងរដ្ឋនេះរៀបដូចកទេលប្រទេសនេះដូចកទេលរៀបឆាញ់ដូចថ្នាលថាថ្មីទៅតែឯងយកអីទៅរៀបចំដឹកនាំប្រទេសចំណាយពេលប៉ុន្មានឆ្នាំហើយយកអីទៅសាងប្រទេសឥឡូវវាយថា30ឆ្នាំបានសាងដូចឥឡូវវិញណែអារឿងដែលអាក្រក់បំផុតធំពេលនោះណានៅពេលដែលឯងងើបមកអញ្ចឹងអានោះងើបដែរអានៅក្នុងស្រុកខ្មែរស្រាប់នោះអានោះត្រៀមរួចហើយហើយនោះឯងអង្គុយបញ្ជួយងើបនោះដល់ពេលទៅចាប់ច្បាំងច្បាំងគ្នានោះលើកងតបមកទៀត100,000នាក់ទៀតមកដៃមកជួយការពារពលរដ្ឋខ្មែរដើម្បីរួចរំដោះអំពីអំពើខូខើរបស់រដ្ឋាភិបាលថាយ៉ាងទៅប្រកាសអនប្រាប់ដល់អន្តរជាតិទៅថាខ្ញុំមកជួយពលរដ្ឋខ្ញុំទេខ្លាចពលរដ្ឋខ្ញុំងាប់យកដើបបូនអ្នកមកយកសារក្រោះហើយប្រាប់នេះទៅមុនមកមិនសារនឹងដាក់អស់ហើយមកសល់អ្នកបន្តមករៀបចំរដ្ឋាភិបាលថ្មីឯណាអ្នករៀបអានោះរៀបទៀតអូមិនសារនឹងរៀបទៀតដាក់ណាម្ដងដាក់គ្នាឯអសត់ហ្មងទៅអាចេះស្មៃឲ្យស្រេចអត់ចុះយើងនៅណាដែលយំរែកអស់គ្នាទៅឆ្លោះគ្នានឹងទៀតហើយតើលងើសាក់មើលទៅយ៉ាងអាត្មាអង្គុយតែមើលអាណាគេនាំមុខស្រ័យវាតែស្រាវជ្រាវ Facebook ហ្នឹងមើលយ
ងការសក់ក្រហមទៅតនេតនេរំបញ្ចេញទ្រូងអីចឹងមកដល់ថ្ងៃវាស្នេហាជាវាស្រែកទៅសក់ក្បាលនោះស្អីវាទៅក្មេងពេលហាត់ឆ្នាំអីក៏មានដែរដល់ទៅជេនឹងស្ដីបន្ទោសផ្អាប់មើលបងប្អូនដួលហើយស្អីមើលយើងអីណាប្រភេទមនុស្សយ៉ងយ៉ងខ្លាចជា hero របស់ខ្មែរនោះញោមសាក់ធ្វើសាក់មើលទៅអត់មានបារមីទៅសូមជួយញោមទេមិនរៀបដូចកទេដូច្នេះបានគេប្រាប់ទៅមុនណាអត់មានទេចំណាយ3 4នាក់អាណាគេនាំមុខណាដើម្បីការពារពលរដ្ឋ7 10លានអ្នកនឹងឲ្យមានរឿងខ្លាចអីនឹងធ្វើសាក់មើលទៅបងអើមកភ្លាមផោងភ្លាមហើយប្រហែលអីតែមកបកកោរឿងធំបានខាងនោះលោកដៃឯងចង់រុញឯងចង់រុញយកលេះហ៎ចង់រុញឲ្យងើបហើយអានមកអញ្ចឹងហ៎អត់ទេតើមកដាក់បណ្ដាយមកបានលេះតាន់ចង់តើបាននិយាយទៅថាពាក្យគម្រាមនោះព្រឹកគម្រាមស្រែកទៅនោះណាថាឲ្យខ្មែរតែ2នាក់ទេ 2% ថាឲ្យខ្មែរ 8% ទៀតថាបលុយទៅនោះលេះស្រែកថាកុំណាកុំងើប2% ថាឲ្យខ្មែរ 8% ថាផ្ញើទៅនោះកុំចង់ខ្ចីដៃអញស្គាល់ចរិតឯងតើបើពូមិញទៅដឹងអីហើយមើលតើជុលមន់បើកបើកចំលឿនគេងើបពងើងគេទៅថ្ងៃហ្នឹងថាបើក Facebook មើលគេបដាល់តើថាបើក Facebook មើលរឿងថៃនោះថាប្រាំងបើក Facebook មើលគេជុលមន់តើដល់ពេលអោសអោសចំទៅពូណាពូវិញនឹងមិញអោសអោសចំមកគេងើបតោះយើងងើបងើបប្រោយយ៉ាងតើដឹងអីទេលេខគោមកបងចឹងតែតែគេតាក់កន្លោមិនដែរខ្ញុំងើបទៀតអត់និយាយទៅបួនហើយងើបដាក់ច្បាំងគ្នាមកទៅខាងរត់ដាក់ច្បាំងអានណាបាក់និយាយពេកទុកដីឲ្យកូនចៅនៅរសារស្ថិរភាពឥឡូវហ្នឹងទោះបីថាវាទៅមុខយើងក៏ដោយជាជាដាក់ថយក្រោយចំណាយញើសឈាមខ្លះតែលោ10 20ឆ្នាំក្រោយទៅយើងមានមុខមានមាត់ទៀតហ្នឹងអត់ឲ្យបកករឿងបានទេពួកទៅហ៊ានបកករឿងម្ដងទៀតយើងមិនដូចសម័យ93ទេណាកសាងប្រទេសមកវិដៃទៅទេអត់មានទេតែដៃតែបាក់ដៃមានផងកុំថាដៃទេអលេងប្រាច់ហើយងាយទេខ្ញុំមើលជាក់ដៃចុះចិត្ត50ឆ្នាំហើយកន្លែងខ្លះមិនទាន់មានថ្នល់ដើរផងងាយណាស់ហ៎កសាងស្រុកទេពីដៃទៅទេហើយមានគេប៉ែងជើងតូចជាងគេប្រវត្តិសាស្ត្រច្បល់កប់ចាក់អញ្ចឹងងាយណាស់ហ៎ងាយណាស់ក្នុងការកសាងស្រុកនោះ40ឆ្នាំកន្លែងខ្លះមិនទាន់មានថ្នល់ដើរផងហើយចង់សាដើរខ្ញុំស៊ីបបទៀតហើយណាគេនាំមុខខ្ញុំទៅមើលអានោះផងអានោះមុខពី3គ្រឿងទៅមើលណាគេចំណោនាំមុខខ្ញុំវិញតាមមើលទៅតែពី3គ្រឿងទេចំណាយតែ100អ្នកឲ្យកោកឡុកត្រកទេទៅបានពីក្រៅខ្នងឲ្យលុយវាចាយទៅយកវាទៅនៅក្រៅស្រុកទៅវាមានតួទំនួលខុសត្រូវទេវាមិនខ្វល់នឹងការនិយាយវាទៅនិយាយក៏បានដែរយ៉ាងបានថាប្រយ័ត្នប្រយែងមិនចេះតែប្រេះប្រាស់ទេញោមនិយាយទៅលោកម្ចាស់នៅកម្ពុជាក្រោមវិញថានៅពេលដែលយើងរស់នៅក្នុងប្រទេសមួយដែលអត់មានសភាពដូចកម្ពុជាណានៅពេលនោះមានតែអត្តសញ្ញាណជាតិទេដែលអាចជួយរសារពូជសាសន៍ឲ្យបានបើរសារអត្តសញ្ញាណជាតិបានវានៅរសល់ភាពនៅសល់រូបប្រាពិភពលោកថាខ្លួនឯងជាខ្មែរក្រោមអញ្ចឹងវាមិនងាយបាត់ទៅណា
យោបណាយសួរអីទេនេះមើលខមមិនទៅគោលនយោបាយយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការដឹកនាំតាជាកូនចៃរបស់ខ្មែរឬរបស់យួនជួយបកស្រាយរបស់ខ្មែរនោះយោមល្ងើមទេសួរសំណួរដូចគោអញ្ចឹងបើថាស្អីក៏របស់គេអញ្ចឹងឲ្យគេប្រោយទៅមិនតស៊ូមកស្អីជាប្រសាសម័យងើពីសង្គ្រាមក្រៅពីពលពលជំរះហើយនោះពេលនោះយោមនៅណាគ្រួសារយោមនៅណាពេលនោះមិនយោមមិនប្រមូលគ្នាងើមកបើយោមចូលទៅរ៉ាប់រងពេលនោះបានបាច់បន្ទោះឡើយប៉ុន្តែពេលក្រៅពលពលជំរះហើយណាដល់ពេលនោះស្រុកយើងកាត់អីស្អីគាត់ដែរកុំថាឡើយដល់សល់ធនធានស្អីសល់គ្រឹះអីរបស់ខ្លួនណាតែមនុស្សរកតែសាច់ញាតិគ្នារកឃើញមកមកដល់ពេលឡូវខ្លាំងមិនទាន់ជួបញាតិហ្នឹងនៅណាបែកកូនបែកចៅមើលមុខគ្នាមិនយល់អាពេលនោះណាបើថ្នាក់ដឹកនាំក្នុងពេលឡូវហ្នឹងទាំងចាស់ទាំងក្មេងទាំងជំនាន់មុនជំនាន់ឡូវហ្នឹងទាំងអ្នកងាប់ទៅហើយណាបើមានតែកំណត់ដោយតែញោមគួយចៅនោះណាអាយ៉ងលុកក្បាលអញ្ចឹងណាអញឲ្យគេតាំងពីនងមកមកជន់ក្បាលវាតាំងពីនងមកមកវាស្រួលប្រាច់ពួយវាតាំងពីនងមកមកទៅពេលនងឯងរកតម៉ែរកអើងទាន់ឃើញហ្នឹងទទុកទាំងហើមឯងដកតឡូវទៅបើការដឹកនងគង់តាចុងណាទៅបោះបកគលព្រំដែនតាំងពីសម័យប្រាំងតវ៉ាគេតាំងពីសម័យ93សម័យណាសម័យឡារហូតមកទាល់ឡូវនោះនៅតវ៉ាគ្នារឿងព្រំដែនហ្នឹង1ម៉ែត្រ2ម៉ែត្រសោះនៅតែបោះគ្នាព្រមសោះបោះបកគលទៅអីកសាងសេដ្ឋកិច្ចទៅអីរៀបចំធ្វើថ្នល់ធ្វើសាលាទៅអីហើយបើមានអំណាចពេញដៃចង់ធ្វើអីក៏បានដែរអញ្ចឹងមិនក៏មិន1 2 3ហ៎យួនចូលមកមិនដើមកអញ្ចឹងហ៎អញ្ចឹងមកទៅវាចាំបាច់ទុកឲ្យកោញោមរាល់គ្នានឹងគួយតែអញ្ចឹងទៅអីសំណួរនេះជាសំណួរដល់ល្ងងខ្លៅបំផុតមិនគួរណានឹងឃើញសួរអញ្ចឹងអញ្ចឹងបានអាត្មាថានោះបើមានអីចង់តវ៉ាខលមកលេខទូរស័ព្ទជ័យគ្នាចាប់យល់ពួកមានរឿងខ្លះជ័យសាធិអាចកើតមានតែតបតាមខមមិនអីសនេកើតទេកូនយាយកូនយាយកូនយកបាយរបស់ខ្មែរហ្នឹងណាវាលែងតែញោមនៅស្រុកក្រៅបើទៅនៅស្រុកក្រៅវាមិនសូវដឹងអីទេសឹកដឹងខ្យល់ទេនៅស្រុកក្រៅនៅស្រុកអរុកស្រុកអីស៊ីឆ្ងាញ់ដេកស្រួលតាំងពីជំនាន់80 8អីមកណាមកដល់ឡើយនោះឡើយមិនសូវដឹងអីទេមិនសូវដឹងពីឋានភាពស្រុករបស់ខ្លួនណាថាវាយ៉ាងមិនដល់ណាហើយដឹងហ្នឹងមិនសួរអីចឹងកូនយាយបាយរបស់ខ្មែរកូនយាយរបស់យួនឥឡូវបើចាក់បដ ாய் ណាចាក់បដ ாய் តាមញោមចង់បានបើឆ្លើយទេថាញោមសុបាយសពថ្ងៃនោះដឹកនាំអាយងជួនសុតគោលយោបាយរបស់ជួនជួនសុតស្អីយួនឯងលេខលក់នៅប៉ុណ្ណឹងហើយបើសិនជាអញ្ចឹងមែនណាឲ្យគេប្រោយឲ្យមកដែរទោះបើឲ្យគ្មានពលរដ្ឋខ្មែរណាហ៊ានតវ៉ាដែរមែនឬមែនទោះបីថាឲ្យណាគ្មានពលរដ្ឋខ្មែរណាមួយមានកម្លាំងទៅតវ៉ាដែរឯងទៅយកឲ្យទៅតវ៉ាសពថ្ងៃនេះប្រមូលនេះមិនទៅតវ៉ាឧទោបរដ្ឋចង់ឲ្យណាមិនឲ្យខេតមួយសាក់លបងមើលសិនតោះឥឡូវសូមដាក់ខេតនេះដាក់ឈ្មោះអីទៅដាក់ឈ្មោះអីហើយប្រជាពលរដ្ឋយួនមកនៅទៅចុះបញ្ជីទៅចុះក្នុងផែនដីរបស់យួនទៅតកល់ថាប្រជាជាតិថាខេតនឹងឲ្យលក់បាត់ហើយញោមយកអីទៅតបបាទប្រមូលនេះបានមកអ្នកទៅតបបាទតបបាទមួយណាទោះបីបើចង់ធ្វើអញ្ចឹងក៏ធ្វើបានដែរណានិយាយមែនបើចង់ធ្វើអញ្ចឹងណារដ្ឋសម័យនេះមន្ត្រី10ថ្ងៃនេះបើសហការគ្នាប្រមព្រៀងថាធ្វើអញ្ចឹងក៏ធ្វើបានដែរអត់មានឆ្កែណាមួយក៏ទោះបាទបានទេប៉ណ្ណងហើយគួរឆ្ងល់ដែរនៅតែញ៉ឹងគោលនយោបាយរបស់ខ្មែររបស់យួនយ៉ាងមិនថាមិនស្អីដឹងអីទេខ្លាចតែនៅស្រុកក្រៅតែមិនស្អីគ្រប់
មកប្រាប់ថាបើចង់តវ៉ាអីស្រួលໃຫយគ្នាខលមកតែនៅលើកមិនវាប្រឈមហានិភ័យចឹងអត់ស្អីដល់អីទេសួរដូចពាក់ស្នែងមិនសួរចឹងហើយឥឡូវបើអញបើអាត្មានិយាយចឹងក៏ដោយបើអាត្មានិយាយចឹងក៏ដោយណាខ្ញុំយកអីមកជឿអូថោបើអាត្មានិយាយចឹងចោះថាគោលនយោបាយរបស់ខ្មែរទេកុំឈួតពេកប៉ុន្តែការដឹកនាំរបស់យើងវាអត់រៀបរយលិសាយើងប្រទេសវាកើតសង្គ្រាមវារងសម្ពាធនយោបាយប្រវត្តិសាស្ត្រយើងវាដុនដាបយើងវាប៉ែងជើងយើងវាត្រូវគេគៀបយើងវាក្រយើងវាអន់យើងវាខ្ចីគេសេយើងវាត្រូវគេលុបពវៀនបតាំងបជ្រាបមនុស្សចូលមកបវៈអញ្ចឹងបានជាសាងរូបភាពលកម្មលកោសលកម្មលកោសបវៈភ្នែកនោះណាអានោះរឿងពិតដែលឃើញមកបងប្អូននេះមិនទេមិនទេអញរឿងច្រើនដល់ទៅមើលវត្តសាសមើលបើដឹងថាអូយប្រទេសអញហើយកាត់អីធ្លុះធ្លេខ្ទេចខ្ទីម្ចាស់ផ្ទះហ្នឹងនៅណាយ៉ាងតើបានឧបាទនេះមកដល់ឡើយដោះដៃមិនទាន់ចង់រួចផងអាដោះដៃមិនរួចមានអ្នកចាំប៉ែងជើងទៀតដូចវាចង់ឲ្យឯងទៅតែហ្មងអាប៉ែងជើងនោះដូចមិនមែនចង់ឯងចេញវានោះតែជាអាយ៉ងយ៉ងដូចវាចង់ឲ្យឯងទៅប្រហើយបំណងវានោះវាជាអាយ៉ងយ៉ងមិនមែនចង់ឯងជិះវាយ៉ងដូចថាចង់ឲ្យទៅហ្មងបែរខំប្រាប់ថាអញមិនអាយ៉ងទេឯងមកយល់តិចមើលមកជួយអញតិចមើលអញមិនចង់អញ្ចឹងទេអត់ទេឯងអាយ៉ងមកធាក់ឯងដល់អាយ៉ងក៏មកយ៉ងសម័យវាចង់ចង់យ៉ងមិនចាំឡើយឆ្លើយត្រូវចិត្តវាគឺឆ្លើយថាអាយ៉ងយល់បាយរបស់យួនដេកលក់នៅប៉ុណ្ណឹងអាឡាបើអាថារបស់ខ្មែរថាញោមពាក់ស្នែងឥឡូវយកអីមិនជឿអញ្ចឹងណាមានតែចូលទៅសិក្សាស្វែងយល់តាមដានដោយខ្លួនឯងច្រើនកុំសូវបើក Facebook ឲ្យឃើញទិន្នន័យលើ Facebook ឲ្យយកជាការពេកជាពិសេសបើមើល Facebook ក៏ចេះមើលដែរថា page ណាស្ថាប័នណាតើទិន្នន័យណាដែលគួរអាចយកជាការយកជាទីសិក្សារៀនសូត្របានខ្ញុំទៅបើក page online ខ្លីខ្លីខ្លី2 3នាទីក្នុង comment ហ្នឹងដាក់លបែង online ឡូតូអីចឹងណាខ្ញុំទៅមើលអានោះអានោះគេធ្វើយកលុយទេស្អីគេធ្វើបានដែរគោលនយោបាយគោលនយោបាយរបស់ខ្មែរនោះណាគោលយោបាយរបស់ខ្មែរមានកំណត់តាំងពីយកកោះត្រល់វិញផងនោះកំណត់ទេតែផែនការរបស់រដ្ឋគេមិនដែរនិយាយទេស្ដាយសង្ងក់ហ្នឹងនៅចិត្តតែមួយខ្ញុំមើលផែនទីមើលផែនទីអន្តរជាតិបើតាមត្រូវអាដីតណាចិត្តប្រទេសណាផុតបោះនោះហើយមើលផែនទីលើโลกមើលយួរនៅណានោះដល់ពេលដែនសមុទ្រវាវៀងរុកមកដីឯងហើយខ្វៀងយកកោះត្រល់ផែនទីដីនៅនោះតាមដែនសមុទ្របុកមករកឯងបន្ទាប់មកខ្វៀងយកកោះត្រល់ឯងមកកន្លងមកជុំហើយខ្វៀងទៅវិញតែមានវាណាផែនទីអញ្ចឹងបើធ្វើម៉េចមិនទៅហៅថាខ្សោយជាងគេនោះណាលោបបោកស្បចិត្តមកដល់ពេលអញ្ចឹងមិនឃើញចាប់នៅចិត្តចំមុខទៅមួយទៅលេងកំពង់សោមឃើញតែរហូតអើកកទៅឃើញតែកោះត្រល់រហូតដូច្នេះអត់អត់ទេអារម្មណ៍ថាអញយកវិញអត់អត់ទេបើយមឆ្លាតកសាងប្រេចជីកនឹងធ្វើទៅចាក់ត្រល់កោះត្រល់បន្ទាប់មកសាងទីក្រុងមួយសាងហាមណាចមួយនោះទៅយកចិត្តទៅដាក់នោះទៅសាងទីក្រុងមួយដូចហុងកុងមួយនៅមាត់ទឹកនោះទៅឯងកោះត្រល់អញហុងកុងទៅទល់គ្នាមើលស្ថានភាពស្រួលអញយកវិញអាបើអញ្ចឹងបានមកវិញតែថាបើអង្គុយទៅស្រែកលើ Facebook បាត់ហើយម៉ែវាដឹកនាំអីអញ្ចឹងអានោះទៅបាត់ដែរដល់មកអាត្មានិយាយខ្លីថាឆ្លាញ់ជិះទៅធ្វើតកិច្ចពីរមួយធ្វើតកិច្ចពីរសម្រាប់ទេទី1រុញកូនរៀនចប់សកល
វាយវាចំណាយលុយប៉ុណ្ណាដល់រៀនចប់សកលចាប់ពីសកលឡើងឲ្យវារៀនខ្ពស់ពោះចេះអីក៏ដោយតែវាចេះចាប់ពីសកលឡើងអស់លុយប៉ុណ្ណាដល់ជះលុយខ្ចីលុយជាពាក់លុយគេរត់ទៅធ្វើការស្រុកថៃឲ្យកូនរៀនចប់សកលដល់ពេលទី2ត្រូវសោកខ្លះត្រូវអីក៏ដោយដោយបើថាវាកណីចាំបាច់រុញកូនឲ្យធ្វើការងារជាតិឲ្យបានផ្នែកអីក៏ដោយពីថ្នាក់ទាបដល់ថ្នាក់ខ្ពស់បើជឿកូនឲ្យធ្វើមន្ត្រីឲ្យមន្ត្រីទាំងអស់ក្នុង 90% ជារបស់ខ្មែរពេលនោះចាំយើងនិយាយគ្នាអើបើយើងខ្មែរដូចតែគ្នាមន្ត្រីអញ្ចឹងយើងចង់គុំមនុស្សដូចយើងចង់សេរីដូចធ្វើម៉េចឲ្យតែខ្មែរចំណេញទៅក្នុងក្រុមតែមួយបានបើអត់អញ្ចឹងផងក្តៅតែពីរឿងជាតិប៉ិនកូនឯណោដឹកទៅស្ពះដុំថ្មក្រាបលូនណោអានោះតែបាត់បវលកូនជេរតែពីរត់មួយថ្ងៃមួយថ្ងៃដេកទៅនៅកន្លែងតោះដល់តែមែនតើអស់អីតោះណាអ្នកទៅចូលរួមប្រជាងៃមុននោះខ្លះគាត់ទៅរួមគាត់ទៅសុវ័យគាត់រួមហើយគាត់រួមម្នាក់ពលិសម្នាក់នោះគាត់រួមទៅគូគាត់អញ្ញាញយរួមមួយកំ្លែងនំនេះយកទៅសើចអោអូយស្អីទេខ្លះទៅធ្វើត្រាប់យកសលេងស្រែកអាគេស្រែករឿងប្រជាផលប្រយោជន៍ជានឹងឯងយកទៅធ្វើជុលមន់ធ្វើអីយកទៅស្រែកគោះកដងគោះបោតធ្វើខ្លួនអីឡោះនោះអាយ៉ងយ៉ងអានោះគេហៅថាហាជាតិវានំនេះធ្វើយ៉ងទៅក៏ត្រោតបានវិញប្រើហើយវានំនេះធ្វើយ៉ងយូរយូរទៅថាបើយូរលេឆេងវាធ្វើយ៉ងយូរយូរថារដ្ឋាភិបាលនឹងដោះដៃទៅពីខាងនោះបាត់វាធ្វើយ៉ងយូរយូរថាខេត្តវួននោះអត់បានសោះហើយមានអាយបានទេនិយាយខ្លាំងដៃគាត់ទៅចូលថាយទៅខ្ញុំក៏មិនជេរពីហ្នឹងដែរម៉ៃយើងគូបង្កើតវេទិកាមួយយកស្នែងគោយកមកដាក់ធ្វើពៀនណាគេលងងជាងគេបានស្នែងហ្នឹងឡើងប្រកួតគ្រូតាគិតថាច្បាប់ឯករាជ្យអត់សួរត្រូវសួរហ្នឹងសួរយល់អីទេសួរឯករាជ្យឬមិនឯករាជ្យគេមិនសួរច្បាប់ទេគេមិននិយាយចឹងទេបើយើងនិយាយថាតើប្រទេសហ្នឹងឯករាជ្យអត់គេមិននិយាយថាច្បាប់ឯករាជ្យទេឬក៏ការអនុវត្តហ្នឹងឬក៏ស្ថាប័ននិយាយត្រូវតើស្ថាប័នមួយហ្នឹងការអនុវត្តហ្នឹងឯករាជ្យអត់ឬក៏និយាយរួមហ្មងតើរដ្ឋាភិបាលមួយហ្នឹងប្រទេសមួយហ្នឹងឯករាជ្យអត់គេមិននិយាយថាច្បាប់ឯករាជ្យអត់ទេឥឡូវចាត់ទុកថាសួរខុសទៅចុះឥឡូវអាត្មាឆ្លើយត្រូវប្រសិនបើសួរឯករាជ្យអត់ណាត្រូវសួរថាភាពត្រឹមត្រូវនៅក្នុងក្រដាស់នៅក្នុងច្បាប់នេះតើគូអនុវត្តបែបម៉េចដើម្បីចំណេញជាប្រយោជន៍ដល់ជាតិឧទាហរណ៍$23ដុល្លារយើងមានហើយរដ្ឋធម្មនុញ្ញរបស់យើងគឺត្រឹមត្រូវដែរគ្មានឡើយណាខុសទេអត់មានខុសសេចក្តីណាមួយបន្លំទេណាត្រឹមត្រូវទាំងអស់ប៉ុន្តែដល់ពេលមើលប្រទេសតើប្រទេសនឹងឯករាជ្យអត់នេះយើងត្រូវមើលនឹងវិញខ្ញុំសួរច្បាប់មួយច្បាប់អត់ចេះខុសទេអត់មានច្បាប់ណាខុសទេវាលេងតែគេវាយបន្ទាត់អីវាលោតអសអីចឹងឯង23ដុល្លារនោះអត់ចេះខុសទេរដ្ឋធម្មនុញ្ញអត់ចេះខុសទេប៉ុន្តែមើលសិនមើលថាតើប្រទេសនឹងឯករាជ្យអត់ហ่าមិនចេះសួរចឹងវិញប្រទេសកាត់អីប្រទេសហ្នឹងវារងសម្ពាធផ្នែកសេដ្ឋកិច្ចហេតុនេះបានរងសម្ពាធមកវាអាញ់វាក្រដល់ពេលអាញ់វាក្រខ្លាចដាច់បាយងាប់ក៏ទៅខ្ចីបាយខ្ចីអង្គទៅពឹងពាក់ផ្ទះមកខាងទៀតដោយអត់មានជំរើសទោះបីថាកន្លងមកមកខាងនោះធ្លាប់អាកកកូនចៅអញក៏ដោយមិនត្រាំតែប៉ុណ្្នឹងឯងការរស់ស៊ីបើឯងហ្នឹងមិនដឹងជាទៅលក់ឯណាទៅដូរឯណាអត់មានបន្លោះចេញចំចង់ទៅសុំត្រាបលូនខាងនោះលក់ដូរទៀតអានោះឯករាជ្យ
អត់ឯករាជ្យទេនឹងនិយាយសេដ្ឋកិច្ចមួយណាសេដ្ឋកិច្ចឯករាជ្យទេដល់ពេលសេដ្ឋកិច្ចមិនឯករាជ្យប្រទេសនោះអត់ឯករាជ្យដល់ពេលប្រទេសមិនឯករាជ្យសួរថាទៅអនុវត្តច្បាប់មិនឯករាជ្យយល់ត្រង់ទេច្បាប់នោះវាត្រូវហើយវាមិនខុសទេវាមិនមែនរដ្ឋធម្មនុញ្ញវាមិនល្អទេមិនមែន23ដុល្លារហ្នឹងវាបំពានរដ្ឋធម្មនុញ្ញស្អីទេវាមិនមែនរដ្ឋធម្មនុញ្ញវាលុប23ដុល្លារអីទេច្បាប់នោះវាមិនខុសទេប៉ុន្តែដល់ពេលប្រទេសនោះវាមិនឯករាជ្យមានសេដ្ឋកិច្ចដើមមិនឯករាជ្យតើត្រូវអនុវត្តច្បាប់មិនឯករាជ្យអើឥឡូវស្មើលើកនិយាយត្រង់ត្រង់បងនិយាយប្រឆិតនឹងយើងយល់ទៀតឧទាហរណ៍ជូនអន្តោប្រវេសចេះចូលមកភ្លុកដល់ពេលឯងអត់ខែងរៃមួយគេទេទាំងដែលខ្លួនឯងធ្លាប់មានវត្តសាមផ្លូវល្អក្នុងហ្នឹងទោះហេតុអីហ៎ហេតុអីក៏មិនម៉ាត់ប្រាយទៅអើយចាប់បញ្ជូនទៅវិញចាប់ដាក់គុកឯងចេះតែមកស្នើអីបលាត់ស្បែកលើមិនក៏មិនយ៉ាងពួកព្រឹកមិនទៅខ្ចីអង្គគេស៊ីហើយបើគេប្រអត់បាយតាមមួយអាទិត្យក្នុងក្រុងរកតែអីស៊ីបានលោកនេះពេញនឹងវល់តែអត់បាយទេមានអត់ណាទេតឡាចលបដកម្មពេញក្រុងដាច់ចលងាប់ដាច់ភ្លើងដាច់ទឹកតាមអាទិត្យងាប់មកក្រុងមកមិនច្បាស់ហើយអានងខែតឯករាជ្យអត់ដល់ពេលសេដ្ឋកិច្ចមិនឯករាជ្យការអនុវត្តច្បាប់វាអត់ឯករាជ្យហើយដែលថាការអនុវត្តច្បាប់មិនឯករាជ្យជាដើមនោះតើសំដៅយកអនុវត្តលើស្អីអនុវត្តលើអន្តោប្រវេសន៍ជាដើមលើប្រវត្តិដល់ពេលយើងបើតើយើងនឹងមានឆ្នាំងបាយឯករាជ្យកងទ័ពឯករាជ្យមន្ត្រីឯករាជ្យដែនដីឯករាជ្យមានសម្ព័ន្ធភាពយោធាមានសេដ្ឋកិច្ចរឹងមាំមានកងទ័ពលំដងការពារខ្លួនបានមានដោកស្រូវលំដងស៊ីបានលែងពឹងដង្ហើមគេដកលែងដឹកតាមគេដឹកខ្លួនឯងស្ទងមើលថាបើគេវាយអញគេបិទអញតាមអាទិត្យអញនៅទ្រោះបានជាដើមតើតាអញ្ចឹងបានយើងមកនិយាយថាអ្នកឯងចេះចូលផ្ទះខ្ញុំអញ្ចឹងអត់ជាពាក់គុណស្រ័យទេទៅវិញនៅពេលនោះយើងឃើញថាអូឥឡូវនឹងអនុវត្តតាម23ដុល្លារហើយម្ចាស់ហេតុតលេខៃភិកគេទាំងអស់បានដឹងហើយថាកម្ពុជាអត់មានឲ្យណាមួយមករំលោភពានអីតាំងពីកងទ័ពតាំងពីជួនអន្តោប្រវេសន៍អញ្ចឹងទេយើងបានថាអត់និយាយពីរឿងកដាស់ក្នុងឯករាជ្យអត់ទេនិយាយពីរឿងតួខ្លួនឯងក្នុងឯករាជ្យអត់សពថ្ងៃឯងស៊ីជុះក្នុងឯករាជ្យអត់អាចបើឯងនៅសារគេទេបើអត់មានគេឯងមានអាចជុះទេបើមិនអាចបើឯងមិនឯករាជ្យផងតែឯងទៅអនុវត្តតាមកដាស់ក្នុងមិនឯករាជ្យដូច្នេះត្រូវនិយាយថាកដាស់ក្នុងត្រឹមត្រូវប៉ុណ្ណាក៏ដោយតែការអនុវត្តអត់សួររឿងឯករាជ្យអត់ទេត្រូវសួរថាអនុវត្តដល់មិនមិនខុសប្រជាជាតិបើយើងក្រោមទៅទៀតគេយើងរស់នៅតាមអេរីយ៉ាបតក្រោមចំពោះគេត្រៃងៀតឆ្លៀតពងអញត្រៃងៀតមិនប្រាញ់ឆ្លៀតពងអញរស់ដូចជាចាញ់ព្រៀបឯងប៉ុន្តែមើលខ្វេចមើលស្ដាំដៃបានកសាងបដោះប្រជាជនបកកអ្នករៀនសូត្របកកមន្ត្រីខ្លួនឯងលោបលោបបកកកងទ័ពខ្លួនឯងលោបលោបមានសម្ព័ន្ធភាពខ្លួនឯងលោបលោបមានវាចម្បាំងខ្លួនឯងលោបលោបមានរត់ក្រោះខ្លួនឯងលោបលោបមានសេដ្ឋកិច្ចខ្លួនឯងសាលារៀនថ្នល់ទី8គ្រូលបលបមានអីខ្លួនឯងលបលបជិះប្រែកខ្លួនឯងលបលបលេងដឹកតាមឯងលបលបអញមិនគ្នាឯងផងលបលបស្ដីឯងម្ដងមិនក៏មកពៀនអញចឹងអត់យល់ទេអត់យល់ថាអាចយើងចាញ់ដៃគេនៅជាមួយគេកតើគួរប្រាអេរយាបនមិនដើម្បីឲ្យខ្លួននៅទៅរស់នៅទៅរស់ឲ្យទៅមុខមិនមែនរស់នៅម្ដងទេហើយយើងអត់ចង់ដល់ពីមើលតាច្បាប់ហ្នឹងមើល23ដុល្លារហ្នឹងមានកន្លែងណាដែលគេអនុញ្ញាតឲ្យមានតោបេះអញ្ចឹង
ហើយមិនមើលរដ្ឋធម្មនុញ្ញមើលបើឯងចង់ឲ្យអនុវត្តចឹងឯងដោះស្រាយរឿងឆ្នាំបាយទៅជួយធ្វើមិនឲ្យវាសល់ស្បៀងមិនបឹងគេអានោះមកបានហើយចង់និយាយរឿងច្បាប់ឯករាជ្យទេញោមអត់និយាយរឿងច្បាប់ឯករាជ្យទេនិយាយរឿងថាតើស្ថាប័នមួយឯករាជ្យអត់អាបើយើងពុះជាស្ថាប័នឧទោបើស្ថាប័នមួយនោះវាត្រូវបានស្ថាប័នមួយទៀតប្រើអំណាចគ្រប់ពីលើដូច្នេះច្បាស់ណាស់អនុវត្តមិនឯករាជ្យទេការដឹកនាំមួយដែលត្រូវស្ដាប់មេស្ដាប់កៅអញ្ចឹងបើមេញាក់ថាហេអត់កើតទេតែនឹងវាត្រូវមែនតែបើយើងធ្វើតាមនោះវាខូចការអញ្ចឹងប្រជាតែក្រុងគ្រោះឡើងទៅដូច្នេះស្ថាប័នក៏អត់ឯករាជ្យដែរពួកអំណាចនៅពីលើម្ខាងទៀតតែបើយើងនិយាយប្រទេសមួយទាំងមូលទៅបងតើយើងមានកងទ័ពរឹងអត់ធានាថាបើយើងក្អេងដាក់គេអញ្ចឹងគេវាយយើងទប់កាត់អត់មានអាវុធអត់តើយើងមានមនុស្សធនធានមនុស្សរបស់យើងផ្ទាល់អត់តើយើងមានសម្ព័ន្ធមិត្តមួយជាទីអាងថាបើខាងក្នុងរស់ឬខាងនេះជួយមានទេបើនិយាយពីបាយសេវិញទឹកប្រើភ្លើងទឹកបាយតែយើងអាចមិនខ្ចីគេបានអត់អាចថាគេផ្ដាច់ហើយយើងនៅទៅរស់បានអត់ដូចរុស្ស៊ីអញ្ចឹងវាខ្វល់ពីសូវៀតរុស្ស៊ីអញ្ចឹងវាខ្វល់ពីអឺរ៉ុបឯងខ្ញុំយកអឺរ៉ុបខ្ញុំយកអាមេរិកមកគម្រាមតែអញវាយអ៊ុយក្រែនវាយហើយចង់ផ្ដាច់គេផ្ដាច់ទៅរុស្ស៊ីចេះងាប់ទេពួកប្រទេសវាខ្លាំងវាងក់អីវាដីវាធំយ៉ាងនោះប្រជាជន1000ដងដីវាចង់មកជារឿងពុកលោកហើយឯងចង់ប្អត់បាយមិនរុស្ស៊ីមួយរុស្ស៊ីប្រហែលឆ្នាំក៏រុស្ស៊ីនៅទៅរស់ប្រដិតអត់វាយអត់ឈប់ទេតែឧទាហរណ៍មើលឧទាហរណ៍ថាបើទាំងហើមរុស្ស៊ីជាប់ដីអឺរ៉ុបមើលមិនហ៊ានសម័យចិនហ៊ានផងចិននេះចង់ក្អេងដាក់តៃវ៉ាន់អត់ហ៊ានអត់ហ៊ានទេព្រោះតែមានរឿងអាខាងវត្តទៅវិញខំគ្រោតខំមកហើយដាច់បាយដាច់ទឹកដាច់ប្រេងអស់ងាប់ឥឡូវកំផ្លាំងតែរុស្ស៊ីខ្វល់អត់អត់ខ្វល់អាត្មាមិនមែនបង្រៀនខ្មែរដោយរុស្ស៊ីតែចង់និយាយថាបើយើងមើលពវិនវតាំងរបស់យើងយើងដឹងខ្លួនថាយើងអាចអត់គេបានផងទឹកចៃកោគេស៊ីតែនិយាយពីភាពយុទ្ធធម៌គេកាត់ទេបើគេរំលោភពៀនអីបន្តិចតួចល្មើសអីផ្ទះក្បាលមួយដៃពេកអញ្ចឹងយើងទៅនិយាយពីរឿងភាពត្រឹមត្រូវមួយគេបានអត់បើខ្ចីតាំងពីភ្លើងរបស់គេប្រើឡើយហើយដល់ពេលគេចង់គ្រប់គ្រងយើងតែគេធ្វើមិនគឺគេព្យាយាមធ្វើយ៉ាងម៉េចកុំឲ្យយើងទៅមុខឲ្យនៅតែខ្ចីអញស៊ីចឹងស្រួលអញក្រោបឲ្យនៅតែដឹកតាមអញឲ្យនៅតែខ្ចីអញស៊ីឲ្យនៅតែខ្ចីបន្លែអញដឹកចូលឲ្យនៅតែដឹកអង្គអញចូលឲ្យនៅតែតោះភ្លើងវាអញឲ្យនៅតែខ្ចីវះវាអញឲ្យនៅតែខ្ចីទឹកវាអញឲ្យនៅតែប្រើថ្នល់អញដូច្នេះយើងព្យាយាមបែងជើងវាមិនឲ្យវារស់ស៊ីកើតឲ្យវាតែមកពោះស៊ីអស់ស៊ីអស់ស៊ីជុះស៊ីជុះមិនខ្សល់អីឯងចង់ទីប្រេកឯណាដឹកស្បៀងខ្លួនឯងដើម្បីរស់អញទៅបែងជើងឯងទៀតឯងចង់សេកគប់មួយអរ៉ុបឲ្យមានមុខបាត់លើឆាកអន្តរជាតិឯងទៅប្រខុយមកឯងអស់អរ៉ុបរត់ចោលអស់នៅសល់ចិនមួយរត់ចោលពួកចិនយើងខូចរឿងខូចដល់គេដឹងរស់ស៊ីល្អមួយយ៉ាងដែរពួកចិនទៅគិតអីប្រមាណទេចង់ប្រទេសក្នុងកើតអីកើតសំខាន់អញរុស្ស៊ីដូច្នេះវាមួយយ៉ាងដែរយើងខូចមុខខូចមាត់រុស្ស៊ីមករំកើតតែចិនអត់ទៅណាសោះនៅតែរុស្ស៊ីដែរដូច្នេះបានយើងចាប់ដៃចិនមិនដាច់ថែបមហាមិត្តយកបញ្ចូលខ្លះទៅណាមិត្តពាន់ឆ្នាំសម័យអង្គរក៏យើងធ្លាប់សម័យជ័យរលមានទី7ក៏ធ្លាប់មានកងទ័ពចិនមកជួយហែទ័ពខ្មែរដែរឥឡូវសមយុទ្ធយោធាមួយចិននិមាសសមយុទ្ធនិមាសនេះអីនោះទិញអាវុធពីចិនស្អីក៏ចិនស្អីក៏ចិនធ្វើមិនបើបងធំកាប់ដៃគាត់ខ្លាំងយើងចាប់ប្រយោជន៍ពីគាត់ខ្លះទៅកុំឲ្យខាងនោះរស់រឿងយើងអញបកការរេចគ្រប់ដៅដែរដូចអូគេដេអញ្ចឹងខែណាក៏រេចដែរចិនក៏យក
បើវៀតណាមចង់បញ្ចេញមួយចិនឲ្យបញ្ចេញមកខ្មែរអញក៏យកដែរវៀតក៏យកដែរត្រូវអីត្រូវទៅធ្វើមកយើងខែតជាប់គ្នាអភិវឌ្ឍយកហើយថៃហ៎អាថៃយកដែរឆ្លោះគ្នារឿងវប្បធម៌ផ្សេងណាប៉ុន្តែមកបង្កើតក្រុមហ៊ុនស្គរអំពើក៏អីអាមើលមកបង្កើតគម្រោងនោះថៃក៏ដែរទៅបោះដែរអញក្នុងអេយើងឆ្លោះគ្នារឿងវប្បធម៌ថៃប្រខូចខ្មែររហូតហើយអេអានោះផ្សេងដល់ឥឡូវវារបស់ក្រុមហ៊ុននៅយើងឯងចំណិនយើងយកយកអាស៊ានយកអឺរ៉ុបយកអាមេរិកក៏យកអត់មែនតែឈឺចាប់ទេសម័យសាធារណរដ្ឋអាមេរិករត់ចោលយើងយើងក៏រកស៊ីវាអានឹងងងបរទេសពលរៀនយកងងចុះហើយយកដាច់ដៃដាច់ជើងអស់ទៅដល់ពេលដាច់ដៃដាច់ជើងអស់មិនដឹងទៅណាទៅនោះទៀតដូចមនុស្សមួយគៀបឃ្លាកយើងក៏មាត់ដែរក៏មាត់ដែរក៏ហៅអ្នកផ្សេងតែហ៊ានតែចាប់ដៃមួយអ្នកផ្សេងបានខោកហេតុអីខ្លួនវាផ្ទាល់វាទៅសេពគប់មនុស្សមកពិភពលោកដល់ពេលឯងនៅក្រោមឃ្លាកវាវាមកឯងសេពគប់គេហេតុអីហេតុផលតែម្យ៉ាងចង់គ្រប់ក្រុមឯងជិះផ្កាយរីកគ្រប់ដៅចុះអញមិនរុករដៅដែរអញអូគេដេដែរតែជិះសពូនពីណាអាស៊ានក៏យកអឺរ៉ុបក៏យកចិនក៏យកសូវៀតក៏អត់ចោលសូវៀតនោះបើគិតតាមប្រវត្តិសាស្ត្រសត្រូវយើងដែរសូវៀតនោះកាលយួនមកវាយយើងសូវៀតអ្នកជួយអាសូវៀតនោះនៅក្រៅក្នុងការរុញយួនឲ្យខ្លាំងមកបដួលយើងបើគិតតាមប្រវត្តិសាស្ត្រសត្រូវក្នុងណែតែអត់ទេអាណាគេគិតយ៉ាងទេគេគិតរឿងរស់បើយើងនៅតែជាប់ដៃកំណត់យ៉ាងយើងងាប់យើងចាញ់ចោលគេអញ្ចឹងសូវៀតយកដែរចាប់សូវៀតដើម្បីរសាររំដឹងចិនកុំឲ្យចិនខ្លាំងពេកសូវៀតក៏យកចិនក៏យកអេសារកុំារីសតយ៉ាងមិនកើតយ៉ាងចាប់អាណាទៀតអាមេរិកក៏យកដែរសេរីមែនអត់យើងអត់ដូចមុនទេអត់ដូចដាច់តាទេដាច់តាកូនចៅកូនចៅយើងជឿឪធ្វើតាមគាត់មកទៅទីបាបកម្មទៅជឿតាមឪទៅវីដេអូគាត់យើងចាប់ពួកកុំារីពួកចិនពួកយួនវានៅក្បែរយើងមានរឿងអីវាជួយយើងគ្នាយើងបងទៅតែមួយជ្រុងដល់ពេលតាណុលតាណុល USA ដល់ពេលមួយចាញ់មួយចាញ់មួយឯនេះដូចវាលស្រែកន្លែងគេស្រាប់ព្រោះគេសាក់លបងដល់ពេលដៃហ៊ុនសែនគាត់ឆ្លាតដែរតើគាត់ទៅវិញតាគាត់លើកអញ្ចឹងហូតមើលអាយួនអញយកចិនអញយកអាមេរិកអញយកអឺរ៉ុបអញយកទៅមួយអាណានអញ្ចឹងមែនទេចូលទាំងអស់ឲ្យចំណេញខ្មែរអញយកអាចៃក៏ឲ្យអមឲ្យខ្ចីឲ្យសុតក៏យកណាស់ថាអីថាទៅហើយក៏ប្រើទឹកស្ដីតែម្យ៉ាងទេកុំមើលព្រៃទាំងមូលកុំបដោតអារម្មណ៍ទៅលើដើមឈើមួយដើមពីរដែលវាដួលខាត់មួយដើមពីរដើមតែរសាព្រៃកុំឲ្យដោះទៀតរសាដីរសាពលរដ្ឋរសាមូលធនយោងបែងទៅយើងដោះទៀតបើយើងឆេះឈួលទៅយើងឆេះសង្គ្រាមថយក្រោយទៀតអត់លេងហើយណាសាងអីកើតទេអាត្មាញោមគាត់ឆាតសួរថាហេតុអីបានឡាយនិយាយធေါ်ថាវាអត់មានធေါ်អញ្ចឹងតែឡាយនិយាយតែអញ្ចឹងហ៎ធေါ်មានដែរបើមិនចង់និយាយហើយតែឡាយទៅនិយាយអញ្ចឹងរួចតាំងញោមស្ដាប់ទៅញោមផ្លោះថាស្ដាប់ហើយកណាដេកលក់ថាដល់ស្ដាប់ធေါ်ឲ្យដេកលក់មិនស្ដាប់ដេកលក់ដែរស្ដាប់ទៅអីគាត់មករកដេកលក់ណាអញ្ចឹងបានអាត្មាថាអើបើយ៉ាងមិនមានធေါ်អញ្ចឹងទេក៏លេងឡាយទៅប្រយ័ត្នចាញ់កលគេណាញោមទោះបីថាក្តៅទៅជាអាត្មាថាក្រក់ស្ដាប់អីក៏ដោយតែក្នុងអារម្មណ៍ថាមកចាញ់កលគេឥឡូវខ្ញុំគិតបែបទស្សនៈនិយាយរវាងការដែលយើងរស់នៅទៅមុខយឺតបំផុត
មែនជំហានគីងគក់ឯណាប្រៀបធៀបនឹងខុសផងជំហានគីងគក់បាក់ជើងអាលើកបាក់ជើងក៏បាក់ដែរគីងគក់ក៏គីងគក់ទៅឲ្យទៅទៅមុខមិននៅម្ដងឲ្យទៅទៅមុខអញសុកចិត្តចំណាយពេល10ឆ្នាំទៀតទ្រាំ10ឆ្នាំទ្រាំ20ឆ្នាំទៀតទ្រាំ30ក៏បានដែរទ្រាំឲ្យដល់វេនកូនចាញ់ក៏បានដែរឲ្យតែធានាថាមិនថយក្រោយឲ្យទៅមុខរវាងអញ្ចឹងជាមួយនឹងរវាងនៃការផ្លាស់ប្ដូរស្អីមួយដល់ធំដុំទៅតាមអារម្មណ៍របស់ញោមប៉ុន្តែខ្ទេចដូចកទេលតែខ្ញុំយកមួយណាខ្ញុំសួរខ្លួនឯងហ្នឹងហើយខ្ញុំកុំថាទៅមិនរួចខ្ញុំថាយើងផ្លាស់ប្ដូរមែនប៉ុន្តែផ្លាស់ប្ដូរដោយសន្តិវិធីអូផ្លាស់ប្ដូរដោយសន្តិវិធីឯណៃឃើញការផ្លាស់ប្ដូរការផ្ដួលរលំណាស់ដោយសន្តិវិធីជាប្រសិទ្ធអស្ថានភាពស្រុកឯងដែលមានតានោះលោកដាយអត់ឈប់មកគឺអោតែផ្លាស់ប្ដូរណាងើប1 2 3សតតអ្នកច្បាអំពើងើបមុនគេនិយាយខ្មែរបាសចែដល់ពេលរត់នេះដឹងថាអូងើបផងចង់បកកោរឿងខ្លួនឯងក៏ក្រាបហ្នឹងក៏សែតគ្នាវានឹងជួយផ្សាយដូចសម័យសាធារណរដ្ឋនឹងជួយផ្សាយសឹកគ្នាគេអូផ្សាយទៅក្រៅកំពូលខូខើនេះជន់ផ្ដាច់ការតតកោទៅវងអាចថាណាជួយផងជួយផងស្រែកទៅស្រែកមកឯនោះមកបរោយលើកតបមកទៀតមកសាធិចំណាំមុខទុកតាំងពីណាគេ live Facebook អាណាជិះដឹងរឿងជាតិចំណាំវារួចស្រាច់ស្រាច់ឯនោះតាមរត់ដល់ផ្ទះបរោយយ៉ាងខ្ញុំមើលសម័យសាធិណារត់សម្បីតារាចម្រៀងក៏រួចដែរអីគេមិនគ្រាន់ចូលក្រុងភ្លាមក៏តាមរត់បានគ្រប់គ្នាចឹងចំណាំមុខតាំងពីនៅព្រៃកត់នឹងមកជីរួចស្រាច់ដែរអាណាខ្លះជិះដឹងរឿងជាតិអង្គទុកបើមានឱកាសយើងកត់ជីវាឲ្យមានឱកាសយើងចូលទៅយកមកហើយខ្ញុំបានថាប្រយ័ត្នណាមិនទាន់មានរឿងអីផងគូពំរាមទុកមុនឯងណារងងំអញសុខចិត្តចំណាយ3 4នេះដើម្បីការពារប្រជាជន 2% ថាឲ្យនេះ 8% ថាឲ្យនោះកុំចង់ឆៃដៃខ្ញុំមិនយល់ទេអីស្រុកទេមួយសម័យមានអ៊ីនធឺណិតសម័យមានស្អីគ្រប់គ្រាន់ប៉ុណ្ណឹងគូមិនដឹងអីសោះចង់សម័យមុនចុះវាមិនដឹងស្ដាប់ណាតែចាញ់កែវគេមិនឈប់អាសម័យនឹងទៅលេខដូចចុងមុងហើយមិនរៀនមើលឲ្យវែងឆ្ងាយអីនៅតែចាញ់បាល់គេម្លេះផលអាក្រក់ទី1ជំរះគ្នាឯងទឹកឡើងត្រីស៊ីសម្ោចទឹកខោចសម្ោចជីត្រីនោះណាខ្ញុំចូលមកខ្ញុំបកតបងប្អូនចាំខ្ញុំទៅវិញយើងនឹងនាំគ្នាថ្ងៃទីប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះអាចត្រៀមក្លឿងហើយប្រាវអស់គ្នាឯងបាក់ដាលឧទាហរណ៍ថាមានបរទេសចូលរួមណាមានតែខ្មែរនិងខ្មែរអាប្រឆាំងឈ្នះហើយយើងវាងក់ហើយរៀលហើយយកអីទៅកសាងជាតិយកណាធ្វើមន្ត្រីរាប់ពាន់រាប់ម៉ឺននេះសាងថាថ្មីចឹងហ៎ដាក់ចាប់ឪពុកតាម Facebook ធ្វើមន្ត្រីដើមសាងថ្នល់សាលារៀនទីពេទ្យរៀបចំសុខសន្តិភាពសាថ្មីចឹងហ៎អាថាថាយ៉ាងចុះប្រហែលឆ្នាំ30ឆ្នាំហ្នឹងតិចអានឹងគ្មានណារំខានផងណាឯងមានបាយស៊ីអត់ទេកសាងថាថ្មីនោះសេដ្ឋកិច្ចកំពុងដកដង្ហើមរដ្ឋទាំងផងនោះណោអារឿងដៃអាក្រក់បំផុតនោះអានោះដឹងតែលោកដៃ 100% សម័យណាក៏វាលោកដៃដែរសម័យមុនបារាំងវាលោកដៃសម័យបារាំងចូលមកវាបង្កើតចលនាតស៊ូពយុះខ្មែរឲ្យចូលរួមឲ្យខ្មែរចូលរួមប្រឆាំងមួយបារាំងដើម្បីដេញបារាំងចែកចូលម្ដងទី1ដើម្បីកម្ចាត់មន្ត្រីដែលធ្វើការមួយបារាំងដើម្បីបដួលព្រះមហាក្សត្រដើម្បីឆ្លៀតដៃសម្លាប់អ្នកចេះដឹងដែលនៅមួយបារាំងហើយកាត់បន្ថយកម្លាំងហើយដល់តាំងពីបត្រៃបដកឡើងចលនាតស៊ូវិញនោះដល់ពេលប្រាំងថយទៅសង្គមរៀននយោបាយឯករាជ្យថាយ៉ាងចោះបើទៅណាទេ
តោះយើងបែរជើងទៅនោះម្ដងបែរជើងទៅនោះព្រះមហាក្សត្រនោះឆ្លេឆ្លាឆ្លេឆ្លាបង្ហើយក្រោយចាញ់កលគេអាគេលួងលោមពួកអាគេបែរជើងសម័យសង្គមរាស្ត្រនយោបខ្ញុំដឹងហ៎បរទេសបង្កើតគណៈបកសេរីផងកុម្មុយនីសផងបង្កើតគណៈបកកុម្មុយនីសត្រង់យកពួកណាដែលស្អប់របបស្ដាច់ស្អប់ពួកប្រដីភូមិមកចូលខាងគេពួកណាដែលចេះស្រឡាញ់លទ្ធិសេរីវាបង្កើតគណៈបកសេរីមួយទៀតត្រង់យកពីខាងថៃខាងបាត់ដំបងហ្នឹងលោកលោកចូលរួមដែរដឹងបង្កើតគណៈបកពីរផ្ដួលដាច់ជាអនុផ្ដួលតាមរបៀបនោះមិនឈ្នះអូសព្រះអង្គតាមរយៈការលោកឲ្យទៅជួយគ្រប់ត្រការពង្រួមរួមជាតិបង្ហើយក្រោយនាំសង្គ្រាមឆេះស្រុកឯងដួលក្រាំងសាច់អង្គមនេះនិយមលោកដាច់ទៀតសម័យសាធារណរដ្ឋក្នុងនាមទរត់ព្រៃក៏ហោទរត់នឹងចូលព្រៃទរួមដៃមួយខ្មែរក៏ហោបង្កើតចលនាដើម្បីមកព្រោះសាធារណរដ្ឋលោកដាច់ទៀតសាធារណរដ្ឋដួលបាត់ទៅមកសម័យខ្មែរក្រហមនៅជាមួយខ្មែរក្រហមទៀតថាឲ្យខ្មែរក្រហមនឹងក្រោមអំណាចខ្លួននៅពេលខ្មែរក្រហមនឹងប្រឆាំងអត់ចូលរួមក្នុងសហព័ន្ធលូចិនអត់ព្រមអត់ព្រមធ្វើបកគេផអត់ព្រមធ្វើភាគីរណបបដួលឯងចោលទៀតឯងស្ដាប់ខ្មែរក្រហមដួលបាត់មកដល់ឡើយប្រើប្រកបយកចំណេញឲ្យចង់តែយ៉ាងហូតតែមិនទៅគេហៅថាខ្មែរខ្មែរនៅតែខ្មែរមកដល់ឡើយនៅតែខ្មែរបង្ហើយក្រោយអត់ទេកម្ពុជានៅកម្ពុជាដែរដល់ពេលយ៉ាងចាប់ដើមរកកន្លែងដួលទៅឆាំងផងអីផងចាក់ផងរកផងទៅមិនឲ្យដួលដល់ពេលឯងចេះយកជាយកទៅជាមួយនេះដូចថាចង់ជួរស់សាថ្មីអញ្ចឹងវាអញ្ចឹងដល់មកអាត្មានិយាយលេងទៅបាំងគ្នាទៅទៅចូលខាងរដ្ឋអត់ចូលទេនៅខាងឆាំងចាក់ឲ្យចូលខាងរដ្ឋទេបបាក់ណាស់នាយោមស្មាននិយាយទៅទៅបីថាវាបបាក់ស្ដាប់អីខ្លះប៉ុន្តែក៏ព្រោះតែរឿងព្រួយរឿងស្រុកទេយើងបាននិយាយចឹងយើងកុំឆេះឈុលខុសទៅណងសុកចិត្តខាតខ្លះសុកចិត្តចាញ់ប្រៀបគេខ្លះប៉ុន្តែរោគសិល្បៈវិធីក្នុងការទៅមុខកុំដាក់ថយក្រោយហើយកុំទៅធ្វើគ្រោះណាមួយយើងខាតបងធំងាយសាងសាថ្មីទេងាយទេហើយស្ថានភាពយើងអត់មែនតែយើងទេអត់ដូចភូមិងារណាភូមិមានថាតែគ្នាឯងចោះទោះច្បាំងគ្នាចង់10ឆ្នាំទៀតភូមិនេះនៅតែភូមិមានអត់កើតអីទេវាច្បាំងគ្នាមែនប៉ុន្តែវាគ្រប់គ្រងស្ថានភាពបានព្រោះហើយភូមិមានតែភាគីភូមិមាននិងភូមិមានអាលោកដៃវាក្រៅវាតិចភូមិមានណាញោមអាច្បាំងគ្នារងថ្ងៃហ្នឹងបើញោមទៅលេងទេសចរធម្មតាអត់ទៅប៉ះពាល់ទេហេតុអីគេវាយគ្នាមែនបើគេកំណត់កន្លែងយើងវាយគ្នាទាំងកន្លែងហ្នឹងណាឲ្យប៉ះក្រុងនេះវាយគ្នាឲ្យប៉ះភូមិនេះវាយគ្នាឲ្យប៉ះកន្លែងទេសចរទេហេតុអីបានគិតអញ្ចឹងពោះភូមិមានភូមិមានក៏យើងអត់មានស្ថានភាពដូចភូមិមានអត់ទេអត់ទេតែហ៊ានមានរឿងមុនលុកចូលឲ្យប្រងព្រាតមកគាត់ជំនាញចិនក៏លុកយួនក៏លុកថៃនេះតាមត្រូវលុបលុកទៀតមើលថាឯងស្រួលលោកទៀមទាខែព្រះវិហារទៀតធ្វើម៉េចតែឯងស្រួលវាទៀមទាខែព្រះវិហារទៀតវាយោមទីមានចៃសៀមរាបទៀតសាក់មើលខាងឡាវនោះមកវានោះទៀតឡាវបោកយួនខាងនោះទៀតមកទៀតអត់រួចខ្លួនទេដូច្នេះអ្វីដែលរដ្ឋកសាងអ្វីដែលរដ្ឋប្រយ័ត្នបំផុតគឺធ្វើមិនក៏ដោយក្រមានមិនអត់បាយខ្លះស៊ីបាយខ្លះព្រិចងុយងុយទឹកខ្លះចៃរបស់គេស៊ីខ្លះមានរបស់ខ្លួនឯងខ្លះធ្វើយ៉ាងណាក៏ឲ្យមានរឿងសោកចិត្តរស់ស៊ីថ្ងៃហ្នឹងចំណេញតែ100គេបានទេជាជាងផ្លូវឆេះទៀតអត់បានទេ10ឆ្នាំទៀតចាំដំឡើងថ្មក៏បានដែរ
10ឆ្នាំទៀតចាំឡើងថ្មងនេះកុំតន់ហូពេលជាជាងផ្ទះឆេះអត់បានទេកុំស៊ីជោតាមគេបញ្យុជាធម្មតាពេលណាគេបញ្យុយើងគឺគេបញ្យុយើងស្អប់ខ្ពើមហើយតែដើម្បីស្អប់ខ្ពើមបានគេរកចំណុចខ្សោយមកបញ្យុចឹងហ្នឹងបង្អាប់បតោះយកអភិភពកលួយមកនិយាយពុកកលួយណាចូលចិត្តនោះពលរដ្ឋណាចូលចិត្តថ្មកុំចូលចិត្តដែរប៉ុន្តែស្រុកយើងអាចដោះស្រាយបានផងទាំងអស់ទេទោះជាយ៉ាងណាយើងក៏មិនអាចយកកតាពុកកលួយជាដាននោះមកជាហេតុដើម្បីបង្កសង្គ្រាមក្នុងស្រុកឲ្យគេលុបដៃដែរត្រូវធ្វើចឹងហើយប៉ុណ្ណឹងទៅចោះខ្ញុំអឺស្មាអស់កលាំងនិយាយឲ្យគេយប់ដែរចាំមើលមានពេលក្រោយទៀតចាំនិយាយបានបោលលាខ្ញុំគ្រប់គ្នា